ចាជំរាបសួរសិស្សទាំងអស់គ្នាសួស្តីសិស្សជាទីស្រឡាញ់ទាំងអស់គ្នា Hello ចាសិស្សទាំងអស់គ្នាសួស្តីចាសួស្តីចាជំរាបសួរសិស្សជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះម៉ែមកនិយាយអធិប្បាយឲ្យទាំងអស់គ្នាបានយល់អំពីហេតុអ្វីបានជាយើងនឹងសម្រាប់ចិត្តរៀបក្បួនហុងស៊ុយទេអញ្ចឹងក្បួនហុងស៊ុយទេវាមានលម្អិតច្រើនវាមានក្បួនគឺជាច្រើនក្បួនទី1ហុងស៊ុយបែបវិទ្យាសាស្ត្រទី2ហុងស៊ុយបុរាណទី3ការសែនព្រេនអញ្ចឹងវាមានអង្គប្រកបធំទាំង3ហ្នឹងអញ្ចឹងណាហើយគឺហេតុផលដែលយើងត្រូវរៀបក្បួនហុងស៊ុយហើយធ្វើយ៉ាងម៉េចទៅយើងបានលទ្ធផលជាទីគាប់ចិត្តមិនមែនយើងរៀបដង្ហើមនាគថ្ងៃហ្នឹងបានស្អែកទេអាហ្នឹងយើងត្រូវយល់កន្លែងហ្នឹងណាអញ្ចឹងមិនម៉ែមកអធិប្បាយឲ្យបងប្អូនគ្នាបានយល់អំពីករណីការរៀបក្បួនដង្ហើមនាគទេអញ្ចឹងយើងត្រូវសង្កេតមើលតើផ្ទះយើងហ្នឹងរៀបបានអាក្បួនហ្នឹងបានចប់រៀបរយរួចរាល់ហើយនៅអញ្ចឹងការដែលយើងមានរៀបក្បួនផ្ទះមួយយើងត្រូវនៅចិត្តគ្រូយើងគាត់នាំផ្លូវយើងគាត់អត់ទៅចោលយើងទេបើគ្រូចៅម៉ែគឺអត់ទៅចោលទេប៉ុន្តែបើគ្រូផ្សេងម៉ែដឹងដូចគ្នាណាអាហ្នឹងក៏លក្ខខណ្ឌពួកគាត់ផ្សេងណោះអ្នកខ្លះយើងទិញក្បួនទៅហើយដូចខ្លួនឯងហ្នឹងមកទិញម៉ែគឺតម្លៃគិតលុយជាលុយក្បួនហ្នឹងគឺមិនគឺគិតលុយជាមេរៀនតែម្ដងដែលអ្នកទាំងអស់គ្នាយកលុយមកទិញ$3,500អ្នកទាំងអស់គ្នានឹងចេះខ្លួនឯងមួយជីវិតតកូនតចៅតផៅសន្តានរបស់យើងគិតមើលតើលុយ$3,500វាសមនឹងតម្លៃអត់សម្រាប់យើងទិញផ្ទះ1ផ្ទះ2ផ្ទះ3ផ្ទះ4ផ្ទះ5ហើយនៅពេលដែលអ្នកទាំងអស់គ្នាជួលម៉ែទៅរៀបផ្ទះម្ដងអ្នកទាំងអស់គ្នាមិនចាំបាច់ជួលរាល់ឆ្នាំណាបើសិនជាអ្នកទាំងអស់គ្នាចង់ធ្វើផ្ទះមួយទៀតអ្នកទាំងអស់គ្នាចង់ជួលក៏ជួលទៅបើអ្នកទាំងអស់គ្នាចង់ធ្វើផ្ទះភូមិគ្រឹះមួយទៅទៀតចង់ជួលក៏ជួលទៅមិនជួលឲ្យតែមានសមត្ថភាពធ្វើខ្លួនឯងបានអ្នកទាំងអស់គ្នាចេះធ្វើខ្លួនឯងទៅអាហ្នឹងអញ្ចឹងគឺអត់មានជួលម៉ែជាប្រចាំឆ្នាំអត់មានទេអាកន្លែងហ្នឹងណានេះគឺជាក្បួនរបស់ចៅម៉ែគឺម៉ែកំពុងអធិប្បាយប្រាប់អ្នកទាំងអស់គ្នាហេតុផលនៃការដែលយើងរៀបក្បួនមុននឹងយើងហ៊ានឈានជើងទៅការរៀបក្បួនផ្ទះតើយើងគួរមានកាតព្វកិច្ចអ្វីខ្លះអាហ្នឹងមួយមុននឹងយើងចង់ប្រឡូកចូលអ្វីមួយតើយើងគួរមានអ្វីខ្លះយើងចាំបាច់ត្រូវមិនខ្លះអត់ដាក់ទឹកមកគាត់មកអូខេចាអរគុណចាយកលុយតុកទៅយកទៅតុកទៅតុកនៅកញ្ចក់តុកអីហឡូទិញអីចឹងមិនម៉ែចង់និយាយចូលមកអ្នកគ្នាចាចូលមក119ទាំងអស់គ្នាណាហើយម៉ែបែបបច្ចៈម៉ែជាគ្រូពួកកូនជាគ្រូដែលអ្នកគ្នាគិតថាជាគ្រូម៉ែប្រើជីវិតបែបសាមញ្ញប៉ុន្តែម៉ែក៏មានរបងរបស់ម៉ែដូចគ្នាម៉ែក៏មិនអនុញ្ញាតឲ្យសិស្សណាដែលគាត់មកលុបឡាមម៉ែរហូតដល់គឺបំពេញអញ្ចឹងទៅណាទី1គាត់ជពាក់ថ្លៃសំណងដែលថ្លៃជាងហើយម៉ែអត់ឲ្យជពាក់ទេព្រោះម៉ែធ្លាប់ឲ្យជពាក់ឲ្យពិបាកអញ្ចឹងណាម៉ែអត់ចង់បាត់បង់មិត្តភាពទេអាហ្នឹងទី1អញ្ចឹងម៉ែហ្នឹងគឺប្រើជីវិតងាយស្រួលប្រើជីវិតជាប់ដីអត់មានវាយរឹកវាយដំកើងអីទេប៉ុន្តែម៉ែក៏មានខកំណត់របស់ម៉ែដូចគ្នាម៉ែអត់ឲ្យអ្នកណាមកមើងងាយមកលុបមកឡាមអាហ្នឹងមួយព្រោះម៉ែមានសច្ចៈបារមីយ៉ាងបរិបូរណ៍នៅថ្ងៃនេះអញ្ចឹងមិនម៉ែចង់ប្រាប់អ្នកនរគ្នាថាអ្នកនរគ្នារាប់អានម៉ែអ្នកនរគ្នាមានការគោរពបន្តិចបើអត់គោរពម៉ែក៏អត់ហ៊ានរាប់អានទេអាហ្នឹងអញ្ចឹងមានតែគេរាប់អានមនុស្សម្នាក់បើយើងគិតជាបងស្រីវិញយើងត្រូវមានការគោរពបងស្រីដែលជួយយើងបើសិនជាយើងគិតថាអូគាត់ជាគ្រូអញយើងក៏ត្រូវមានការគោរពគាត់ជាគ្រូណោះយើងនិយាយអ្វីក៏ដោយយើងត្រូវចេះគិតមុខក្រោយដែរអាហ្នឹងមួយតែពេលអ្នកហ្នឹងគឺគាត់និយាយចេញមកវាហួសហេតុពេលដែលម៉ែរាប់អានគាត់ហ្នឹងគឺដូចជាសាច់ញាតិបង្កើតអញ្ចឹងតែគាត់បែរជាលុកឡាមម៉ែក៏ហ៊ានថយដូចគ្នាអាហ្នឹងណាជារកនិស័យម៉ែអញ្ចឹងហើយម៉ែងាយស្រួលម៉ែអត់បាក់អីម៉ែជាមនុស្សស្រួលហើយអ្នកដែលជាប់មុខសិស្សរបស់ម៉ែឈ្មោះចន្ទឡាយដែលគាត់នៅកំពង់ធំណាគឺគាត់លាបអស់មួយដបទេគឺគាត់ជាជាំ 90% ត្រឹមម្ដងទេ
mình đòn mà khải chứ sầmรับអ្នកណាដែលមុខជាប់ហ្មងជាប់អែប្រហើយគុំຕົកឲ្យមុខជាប់អស់លុយត្រឹម$100នេះអូខេមុខស្អាតបាត់ជាប់ហើយរាជនីសម្រស់រាជនីគ្រឿងសម្អាងក៏គឺចៅម៉ែមិនមែនស្រីស្អាតប៉ុន្តែម៉ែរស់នៅជាមួយនឹងអាការលក់គ្រឿងសម្អាងមក5-10ឆ្នាំចឹងទៅម៉ែដឹងទាំងអស់ថាវានឹងរបស់ល្អអាមួយណាហើយអវ៉ាន់ដែលម៉ែយកមកទាំងអស់គឺយកមកពីប្រទេសជប៉ុនសុទ្ធ100%ព្រោះបងស្រីរបស់ម៉ែមានក្រុមហ៊ុននៅប្រទេសជប៉ុនមក40ឆ្នាំហើយអាយុគាត់ឡើង70แล้วវិញណាហើយដឹកមកទាំងអស់គ្រប់យ៉ាងដែលពួកកូនចង់បានមកពីជប៉ុនគឺកូនផលិតបានទាំងអស់កូនចង់បានម៉ូដអ្វីក៏បានដែរដឹកមកដល់ចំចៅនៅទីក្រុងភ្នំពេញចឹងអ្នកនរគ្នាចង់បានម៉ូដអីក៏ដោយគឺយើងអាច order បានទាំងអស់តាមចិត្តយើងទាំងអស់ហើយថ្ងៃនេះម៉ែមកនិយាយអំពីការដែលយើងធ្វើក្បួនអ្វីមួយក្បួនគឺជាក្បួនតម្រាប៉ុន្តែក៏មិនអាចប្រាសចាកពីការពិតក៏មិនអាចប្រាសចាកពីការប្រាជីវិតពាក្យថាក្បួនមួយម៉ាត់ដែលគេហៅថាក្បួនដង្ហើមនេះគឺโครงสร้างរបស់ផ្ទះโครงสร้างរបស់ផ្ទះហ្នឹងគឺការរៀបចំឲ្យរៀបរយឲ្យងាយស្រួលនៅក្នុងការចេញចូលនៅក្នុងការប្រើជីវិតរស់នៅអាហ្នឹងអញ្ចឹងណាអញ្ចឹងមានសិស្សមួយចំនួនដែលគាត់អគតិមិនមែនអត់អគតិទេគេហៅសិស្សឡើងគ្រូកន្លងមកម៉ែទៅធ្វើទីឲ្យម៉ែដាក់ចិត្តដាក់កាយម៉ែខិតខំប្រឹងប្រែងជួយអស់ពីកម្លាំងកាយចិត្តអាហ្នឹងគឺចរិតនិស្ស័យរបស់ចៅម៉ែបើរាប់អានអ្នកណាហើយខ្វេះបេះដូងនឹងយកទៅដាក់លើតុតែម្ដងគឺយកទាំងអស់ពីពោះពីពងទៅអស់ហើយប៉ុន្តែដោយហេតុអីម៉ែក៏មានចំណុចខុសដែរដោយសារដូចម៉ែនឹងមើលផ្ទះឲ្យគេ13500ប៉ុន្តែម៉ែស្រឡាញ់រាប់អានគាត់អាណិតមេតាគាត់ចឹងណាម៉ែក៏ចុះតម្លៃឲ្យនៅសល់ត្រឹមតែ$600ទេម៉ែអាណិតម៉ែមេតាអានឹងចឹងណាអញ្ចឹងទៅគេហៅឡើងគ្រូអញ្ចឹងមិនម៉ែឥឡូវម៉ែហ៊ានចូលតម្លៃឲ្យអ្នកណាទេអានឹងម៉ែសុំសារភាពអញ្ចឹងអាការៈឡើងគ្រូនឹងវាឡើងយករបៀបណាគឺម៉ែខិតខំប្រឹងប្រែងធ្វើផ្ទះឲ្យជាក្បួនតម្រាឲ្យអស់ហើយប៉ុន្តែគាត់និយាយចេញមកគឺគាត់អត់គ្រប់ម៉ែទេអានឹងទី1អត់គ្រប់មានន័យថាម៉េចមានន័យថាតំណិកន្លែងនេះតំណិកន្លែងនោះយ៉ាងនេះយ៉ាងនោះមិនពេញចិត្តកន្លែងនេះកន្លែងនោះចឹងណាហើយមួយទៀតដូចការដែលធ្វើបន្ទប់ឲ្យដេកហើយអត់ដេកហើយសួរថាចង់បានលទ្ធផលអានេះមួយហើយការដែលយើងរៀបផ្ទះដង្ហើមងាករួចដែលយើងចង់ឃើញលទ្ធផលដ៏ល្អមានតម្លៃតែម្ដងហ្នឹងក៏គឺយើងត្រូវមានមុខរបរបើយើងអត់មុខរបរហ្នឹងគឺយើងត្រូវដេកគិតដេកពិចារណាថាតើយើងគួរតែបានលទ្ធផលអ្វីខ្លះដូចយើងនឹងមានកូនប្រុស4នាក់អញ្ចឹងទៅស្រាប់តែយើងវាយផ្ទះពងគឺយើងមានទម្ងន់កូនស្រីតែម្ដងដែលយើងមិននឹកស្មានថាអាចបានកូនស្រីទេវាជាកាដូដ៏មានតម្លៃទៅហើយប៉ុន្តែមនុស្សហ្នឹងម្ចាស់ផ្ទះហ្នឹងមើលអត់ឃើញតម្លៃទេអាហ្នឹងផែលហ្នឹងអាហ្នឹងអញ្ចឹងណាអញ្ចឹងយើងនៅពេលដែលយើងរៀបក្បួនដង្ហើមនេះរួចគឺយើងត្រូវតែដឹងថាអញហេងកន្លែងនេះអញហេងកន្លែងនោះកំណត់ការគិតរបស់យើងត្រូវគិតម្ដងទៀតហើយយើងវាយផ្ទះពងយើងអស់លុយអាលីងហើយយើងធ្វើផ្ទះរួចយើងអស់លុយយើងកើតទុកវិបដិសារីអញ្ចឹងយើងត្រូវគិតដំណោះស្រាយថាអញអស់លុយហើយតើអញគួរធ្វើម៉េចដើម្បីបានលុយយកទៅដោះស្រាយបញ្ហាទាំងអស់ហ្នឹងយើងត្រូវគិតអញ្ចឹងយើងអត់មានគិតថាខអានខ្ញុំឈឺយ៉ាងនេះខ្ញុំឈឺយ៉ាងនោះទេអាហ្នឹងមួយណាអ្នកណាក៏គេអត់លុយដែរកូនឯងពិបាកមុខកូនឯងម៉ែក៏ពិបាកមុខម៉ែគ្រប់គ្នាគឺមានចិត្តកម្មជារបស់ខ្លួនឯងមិនមានអ្នកណាដើរលើគ្រីបកុលាបទេអត់មានអ្នកណាម្នាក់ដែលកើតជាមនុស្សនៅលើចក្រវាឡមួយនេះដែលដើរនៅលើស្រទាប់ផ្កាឈូកទេកូនណាគឺមនុស្សនឹងត្រូវដើរបុកឧបសគ្គត្រូវជួបឧបសគ្គព្រោះវាជាភាពស្ដុកស្ដំម្សិលមិញកូនឯងជាអ្នកមានពាក្យថាអ្នកមានមួយម៉ាត់ណាកូនណាគឺខិតខំប្រឹងប្រែងរកស៊ីក៏អត់ស្គាល់ភាពស្ដុកស្ដំទេគឺគាត់ធ្វើម៉េចក៏ដោយឲ្យតែគាត់បានលុយយកមកធ្វើជាអ្នកមាននៅពេលដែលយើងជាអ្នកមានគឺការពិតរបស់ពួកអ្នកមានទាំងអស់សូម្បីម៉ែក៏ឆ្លងកាត់មកដែលជាអ្នកមានដែរអញ្ចឹងម៉ែដឹងការដែលយើងខ្លាចជាអ្នកមានណាកូនយើងគិតប្រយោជន៍មកជាធំយើងគិតប្រយោជន៍ណាខ្ញុំតាក់ទងអ្នកនេះអ្នកនឹងត្រូវឲ្យប្រយោជន៍ខ្ញុំយ៉ាងនេះគឺគិតប្រយោជន៍គឺមានមហិច្ឆតាអាហ្នឹងគេហៅអ្នកមានគឺគាត់កំណាញ់គឺគាត់បែបធ្វើមិនក៏ដោយពាក់ព័ន្ធជាមួយអ្នកណាគឺគាត់ចូលគឺគាត់ចង់អួតមានអួតបានហ្នឹងគេហៅអ្នកមានប៉ុន្តែរយៈវេលាដែលកូនឯងបាត់បង់អាភាពជាអ្នកមានហ្នឹងទៅហើយកូនឯងដើរមកដល់ថ្ងៃនេះកូនឯងខំសន្សំទិញដីម្ដងម្ដុំធ្វើផ្ទះម្ដងមកអត់ឃើញទេអានេះគេហៅថាស្ដុកស្ដំមនុស្សយើងពីក្រមកមានពីមានទៅស្ដុកស្ដំមនុស្សគឺដើរទៅមុខមនុស្សអត់អាចដើរថយក្រោយទេអាហ្នឹងគឺចតាកម្មរបស់មនុស្សអញ្ចឹងក្បួនក៏គេរៀបតាមនឹងដូចគ្នា
ការដែលសិស្សទាំងអស់គ្នារៀបក្បួនដង្ហើមនេះភ្លាមគឺធ្វើឲ្យសិស្សទាំងអស់គ្នាជៀសផុតពីរឿងអន្តរាយទាំងពួងមាត់សម្ដីយើងអាក្រក់យើងត្រូវគេប្តឹងដឹងប្រហែលដងហើយយើងវាអាក្រក់ណាស់មាត់សម្ដីហ្នឹងប៉ុន្តែនៅពេលដែលផ្ទះដង្ហើមនេះវាគេហៅថាឃុំកលាក្បាលហួរយើងឃុំកលាហួរយើងហ្នឹងគេហៅថាផ្ទះដង្ហើមនេះហ្នឹងកូននៅពេលដែលម៉ែរៀបក្បួនឲ្យពួកកូនណាគឺម៉ែដើរក្បួនរួមជាមួយប្លង់ផ្ទះតែម្ដងគឺធ្វើឲ្យការពារយើងកុំឲ្យយើងមានរឿងក្តីកុំឲ្យកូនយើងទៅគ្រោះថ្នាក់ចរាចរណ៍បុកគេបុកឯងកុំឲ្យប្តីយើងមានរឿងសៅម៉ងមានស្រីមានញីកុំឲ្យយើងនឹងនៅសុកគេមកប្តឹងគេមកវាយចឹងទៅណាអាហ្នឹងគឺគេហៅថាការរៀបក្បួនដង្ហើមនេះហើយយើងសង្កេតផ្ទះយើងសួរខ្លួនឯងមើលតើផ្ទះខ្លួនឯងរៀបក្បួនដង្ហើមនេះយ៉ាងរៀបរយរួចរាល់ 100% ហើយឬនៅថ្ងៃនេះអត់មានសួរអ្វីទេសួរថារបងផ្ទះរបស់អញនៅខាងឆ្វេងដៃនៃតួផ្ទះហើយឬនៅផ្ទះអញមានរបងនៅសួរថាផ្ទះអញហ្នឹងមានរបងផ្ទះហើយនៅខាងឆ្វេងដៃនៃតួផ្ទះបរិវេណឆ្វេងដៃនៃតួផ្ទះទាំងអស់មានត្រឹងមាន់សុំដកចេញសម្អាតឲ្យរៀបរយធ្វើជាសួនច្បារយ៉ាងស្អាតតែម្ដងណាដើម្បីសើមដួងហ្នឹងកុំឲ្យយើងវាសយកុំឲ្យយើងមានរឿងអពមង្គលផ្ទះមានសម្បុកពីងពីងអ្នកទាំងអស់គ្នានឹងគិតច្រើនអ្នកទាំងអស់គ្នាផ្ទះមានគិញគក់ផ្ទះមានតកែហើយផ្ទះមានសម្បុកពីងពីងអាហ្នឹងគឺពាក់ព័ន្ធនឹងក្បួនទាំងអស់ធ្វើឲ្យយើងនឹងគិតច្រើនគិតអកតេឆ្លោះគ្នាវិវាទគ្នាចំនួនប្តីប្រពន្ធអត់ចុះសម្រុងនឹងគ្នាទេទោះបីជាផ្ទះហ្នឹងចោះដង្ហើមនេះហើយឬក៏អត់ទោះបីវាចោះហើយមិនក្រោយក៏វាត្រូវតែមានរឿងហ្នឹងកើតឡើងដូចគ្នាព្រោះមនុស្សដកដង្ហើមរាល់ថ្ងៃពេលវេលាដើរទៅមុខរាល់ថ្ងៃមិនមែនម៉ែរៀបក្បួនឲ្យកូនឯងនឹងថ្ងៃហ្នឹងហើយកូនឯងចោលផ្ទះអត់មើលអត់សម្អាតនៅធូលីហុយដលំអាហ្នឹងគឺមិនត្រូវទេណាអាហ្នឹងម៉ែនិយាយហើយគឺម៉ែការពារក្បួនរបស់ម៉ែអញ្ចឹងអ្នកខ្លះខ្ញុំរៀបក្បួនដង្ហើមនេះខ្ញុំមិនឃើញបានលុយបានអីហេងអីផងរាប់ថយក្រោយដេកគិតដេកពិចារណាតើតាំងពីដែលវាយផ្ទះដង្ហើមនេះពងមកតើកូនហេងអីខ្លះកូនសយអីខ្លះហើយបើកូនសយកូនត្រូវសួរខ្លួនឯងថារាល់ថ្ងៃអញមានមុខរបរអីឲ្យអញសយខ្លួនអញនេះអញចំពាក់លុយគេតែអញអត់មានមុខរបរអីដើម្បីពឹងសងគេទេអានឹងមួយការជាក់ស្ដែងរបស់មនុស្សយើងនៅពេលដែលយើងរៀបក្បួនហើយយើងត្រូវខិតខំប្រឹងរកស៊ីមិនមែនយើងដេកទេតែប៉ែលោតមួយថ្ងៃគិតដឹងអីគិតអីទេអានឹងគឺការខុសឆ្គងរបស់យើងដូចគ្នាសិស្សរបស់ម៉ែដែលគាត់រឹងមាំដែលគាត់អស់ចាដែលគាត់ជោគជ័យម៉ែដាក់ឃ្លោកឲ្យហើយគាត់លក់ទៅចាប់ព្រួយគាត់មួយថ្ងៃគាត់លក់ 100000 តែពេលដែលម៉ែដាក់ឃ្លោកឲ្យគាត់ហើយគាត់លក់បាន 500000 1លានរៀលលោតទៅដល់ 3 លានរៀលគាត់មិនខ្វះលុយនៅក្នុងការជួសជុលផ្ទះឡើយដូចម៉ែទៅរៀបផ្ទះឲ្យនៅម៉ោងឫស្សីណាគេចាយពេញថ្លៃឲ្យម៉ែគេជួលប្តីម៉ែឲ្យទៅធ្វើផ្ទះជួសជុលឲ្យគេទៀត20ថ្ងៃទៀតរៀបរយរួចរាល់អញ្ចឹងម៉ែថាអញ្ចេះគាត់បារម្ភគាត់ពិភាក្សាមួយម៉ែថាម៉ែគុណបារម្ភគុណខ្លាចខ្វះលុយនៅក្នុងការជួសជុលទេហាព្រោះសំណង់ផងថ្លៃជាងផងអញ្ចឹងណាម៉ែថាម៉ែមានក្បួនឲ្យកូននឹងសែនទេវតាណាម៉ែអាចជួយបានក៏គឺជួយរឿងក្បួនបើស្ដាប់តាមម៉ែហើយបើជឿកូនឯងធ្វើផ្ទះពងទៅព្រោះអីកូនឯងមានមុខរបរលក់ចាប់ព្រួយរាល់ថ្ងៃអញ្ចឹងយើងបានមុខរបរលក់ចាប់ព្រួយរបស់យើងដកបដោះយកមកទិញសំណង់នៅក្នុងការជួសជុលសាងសង់ផ្ទះបើចាំតែមានលុយដុំមិនដឹងកាលណាមិនដឹងឆ្នាំណាទេព្រោះផ្ទះយើងខុសសាហាវយ៉ាងនេះម៉ែនិយាយអញ្ចឹងម៉ែឲ្យយោបល់នៅពេលដែលម៉ែទៅពិនិត្យផ្ទះឲ្យគាត់តម្លៃលុយក៏មិនថោកទេម៉ែពិនិត្យផ្ទះហោះមិនក៏3000អីដែរ3500អញ្ចឹងណាតទៅពេលទៅគាត់ក៏សម្រេចចិត្តថាគាត់នឹងធ្វើហើយអញ្ចឹងម៉ែក៏ណែនាំផ្លូវគាត់ថាឥឡូវកូនឯងមានតូបចាប់ព្រួយហ្នឹងកូនឯងដាក់ឃ្លោកមួយទៅដើម្បីស្រូបលុយដើម្បីយើងលក់ដូរដាច់រាល់ថ្ងៃបានលុយហ្នឹងមកវិលទិញសំណង់បើករណីយឺតយូរខ្វះខាតសំណង់អីអញ្ចឹងចាំទេគ្រឿងម៉ែដោះស្រាយជួយឲ្យមកបង2បងមកបង2បង$100-200នឹងខ្ញុំជួយបានហើយការដោះស្រាយបញ្ហាជួយសិស្សខ្ញុំធ្វើម៉េចឲ្យធ្វើផ្ទះហ្នឹងឲ្យរៀបរយរួចរាល់ព្រោះគេមានមុខរបរគេមិនខ្វះលុយសងខ្ញុំទេខ្ញុំគិតអញ្ចឹងប៉ុន្តែដោយហេតុអីគឺខ្ញុំមានសមត្ថភាពបរិបូរណ៍មែនតើនៅពេលដែលវាយផ្ទះពងគឺសិស្សខ្ញុំលក់គោបានមួយក្រោលណាគឺគោគាត់ចង់ចំទៀតទេគាត់ចង់លក់គ្រាន់តែថាលក់គេមកទិញភ្លាមទិញទាំងអស់តែម្ដងអញ្ចឹងគាត់មិនខ្វះលុយនៅក្នុងការមកជួសជុលផ្ទះឡើយ
ចឹងនៅពេលដែលសិស្សរបស់ខ្ញុំគាត់ជឿខ្ញុំគាត់ស្ដាប់ខ្ញុំគាត់ធ្វើតាមក្បួនខ្ញុំទាំងអស់គឺគាត់មិនដែលលូលតំទេមកថាម៉េចខ្ញុំអត់លុយអត់មានទេគឺគាត់មានអតថែមថយចឹងណាហើយផ្ទះពេលដែលធ្វើយើងត្រូវថែមយើងត្រូវថយចឹងព្រោះផ្ទះយើងហ្នឹងគឺផ្ទះចាស់វាមានថែមវាមានថយខ្លះហើយអាហ្នឹងចឹងវាមិនអាចទៅត្រង់ផ្លឹងតាមប្លង់ទាំងមូលទេព្រោះវាโครงสร้างទៅដល់ជាក់ស្ដែងនៅនឹងតែម្ដងអាហ្នឹងគឺវាមានការប្រែប្រួលរបស់វាអញ្ចឹងទៅម៉ែហ្នឹងក៏សប្បាយចិត្តរីករាយណាស់ដែលឃើញម្ចាស់ផ្ទះទាំងពីរនាក់មានតែក្តីសុខក្តីរីករាយបែបនេះហើយមុននឹងខ្លួនឯងសួរថាអូយខ្ញុំហ្នឹងធ្វើផ្ទះដង្ហើមនេះឯងតែខ្ញុំនៅតែសួយខ្ញុំនៅតែបាក់ទឹកចិត្តហេតុអីមិនបាក់ទឹកចិត្តមកពីយើងអស់លុយទី1ពេលដែលយើងធ្វើផ្ទះហ្នឹងយើងមានលុយដុំទេយើងទៅខ្ចីលុយគេយើងមិនធ្វើទេណាអាហ្នឹងហើយទឹកចិត្តយើងដែលបាក់ហ្នឹងទី2យើងប្រឡែងក្បួនហ្នឹងយើងអត់មាននៅកាន់ក្បួនហ្នឹងរហូតទេយើងប្រឡែងតែម្ដងអីគេយើងអត់នេះទេហើយអ្វីដែលម៉ែសុំអ្នកទាំងអស់គ្នារៀបក្បួនឬមិនទាន់រៀបក្បួនក៏ដោយណាគឺអ្នកទាំងអស់គ្នាត្រូវឈរបែរទៅខាងមុខផ្ទះរបស់យើងគេហៅដង្ហើមនេះនៅក្រៅផ្ទះណាគឺក្បួននេះគឺក្បួនសំខាន់ទោះបីអ្នកនរគ្នាមានโครงสร้างនៅខាងក្នុងអស់ចាប៉ុណ្ណាក៏ដោយក៏ច្រកទី1ដែលយើងត្រូវដើរក៏គឺដង្ហើមនេះនៅខាងក្រៅផ្ទះអញ្ចឹងឈរបែរទៅមុខផ្ទះខាងឆ្វេងដៃនៃតួដីរបស់យើងរបងផ្ទះរបស់យើងត្រូវបើកច្រកកន្លែងហ្នឹងណាត្រូវបើកច្រកកន្លែងហ្នឹងអានេះពីមុនមកម៉ែឲ្យសិស្សរើសប្តីយើងទៅដល់សួរសិនប្តីធ្វើការឬប្រពន្ធធ្វើការប្តីខ្លាំងឬប្រពន្ធខ្លាំងឲ្យអំណាចប្តីឬអំណាចប្រពន្ធអាហ្នឹងពីមុនណាតែថ្ងៃនេះវិនាទីនេះគ្រូបាអាចារ្យគឺជាទេវតាដ៏អស្ចារ្យសម្រាប់ម៉ែកាន់គាត់គឺគាត់មកប្រាប់ម៉ែគាត់ថាពីពេលនេះតទៅគឺកូនអ្នកសម្រេចទាំងអស់អត់ឲ្យសិស្សសម្រេចទេអញ្ចឹងផ្ទះដែលពាក្យថាបើកដង្ហើមនេះនៅក្នុងផ្ទះយើងបើកដែរប៉ុន្តែដង្ហើមនេះនៅក្នុងផ្ទះរឹតតែត្រូវបើកទាំងអស់ដាក់បើកដីនឹងដូចជាដង្ហើមនេះទាំងអស់ឈរបែរទៅមុខផ្ទះខាងឆ្វេងដៃនៃតួដីហ្នឹងធ្វើលបងគឺលបងហ្នឹងគឺហាមបិទលបងគឺបើកលបងខាងឆ្វេងដៃហ្នឹងហើយបើមានក្រេកក្រាក់ស្អុយរលួយសុំសម្អាតឲ្យស្អាតតែម្ដងអាហ្នឹងរួចខ្លួនមួយអាហ្នឹងគឺលាបចូលហ្មងណាលាបចូលហើយវាអូនឡើងហើយតែមនុស្សហ្នឹងចេះតាមមនុស្សវាសែនអត់រស់ស៊ីអីទេមួយថ្ងៃគិតតែនិយាយដើមគេមួយថ្ងៃគិតតែរឿងអវិជ្ជមានសួរថាកូនបានលុយមកពីណាម៉ែប្រាប់ថាក្បួនហុងស៊ុយក៏ដោយអ្វីក៏ដោយជឿអ្វីជំនឿក៏ដោយយូបន់តាមមុំក៏ដោយយូត្រូវមានមុខរបរតែយូអត់មានគិតរឿងមុខរបរម៉ែខ្ញុំឈឺម៉ែខ្ញុំមនុស្សអត់ស្រួលខ្លួនម៉ែខ្ញុំជាមនុស្សយ៉ាងនេះជាមនុស្សយ៉ាងនោះជាមនុស្សដែលអត់កំណើតអាហ្នឹងវាប៉ុណ្ណឹងណាយូត្រូវនិយាយថាខ្ញុំជាមនុស្សអត់កំណើតវាប៉ុណ្ណឹងនៅពេលដែលយើងអត់រកស៊ីអីទេយើងគិតរឿងអតីតកាលពីមុនមកខ្ញុំរកស៊ីបានរាប់ម៉ឺនដុល្លារអារឿងពីមុនយូនិយាយទៅអីពីមុនខ្ញុំមានលុយទាំង50-60 លានដុល្លារខ្ញុំមិននិយាយផងខ្ញុំអត់និយាយរឿងមក2ថ្ងៃមុនណាខ្ញុំនិយាយរឿងថ្ងៃនេះនិយាយរឿងថ្ងៃនេះឲ្យសិស្សខ្ញុំបានយល់បានអធិប្បាយឲ្យយល់ថាអញថ្ងៃនេះអញត្រូវប្រើជីវិតបែបណាអញអត់មានរកស៊ីចាំប្តីអញទេគឺប្តីអញមិនអាចទិញឡានអញបានជិះអញដឹងណាត្រូវដឹងអញ្ចឹងចង់បានឡានជិះអត់ចង់សិស្សខ្ញុំម្នាក់គាត់ចង់បានឡានជិះគាត់ចង់បានគ្រប់យ៉ាងប៉ុន្តែគាត់អត់ដាក់ចិត្តដាក់កាយធ្វើការទាំងអស់នឹងដើម្បីចិញ្ចឹមកូនទេសម្រាប់ពួកកូនមិនម៉ែដឹងហើយណាសម្រាប់ម៉ែប្រាប់កូនម៉ែគ្មានសិទ្ធិសុំបីឈឺម៉ែមានកូនតែ2ទេកូនណាម៉ែមានកូន2ទេប៉ុន្តែកូន2របស់ម៉ែចិញ្ចឹមគេយ៉ាងល្អម៉ែមិនឲ្យគេសៅហ្មងម៉ែមិនអាចនិយាយថាកូនឯងចិញ្ចឹមកូន5កូនឯងចិញ្ចឹមកូនមិនម៉ែដឹងទេការចិញ្ចឹមកូនខុសគ្នាអញ្ចឹងម៉ែចិញ្ចឹមកូនតែ2ទេប៉ុន្តែការចាយរបស់ម៉ែលើសកូនគេចិញ្ចឹមកូន10អានឹងម៉ែចង់និយាយចឹងព្រោះម៉ែមានផ្ទះរបស់កូនម៉ែត្រូវទទួលខុសត្រូវអញ្ចឹងណាម៉ែមានម្ដាយមានប្អូនមានជីដូនម៉ែត្រូវរ៉ាប់រងជួយគាត់មានបងប្អូនជីដូន1ជីដូន2មានសាច់ញាតិខាងប្តីយើងខាងសាច់ថ្លៃគាត់មកពឹងពាក់យើងពេលគាត់អសន្នគាត់អញ្ចឹងណាអញ្ចឹងយើងនេះជាមេគ្រួសារដែលយើងរីករាយដែលជាដើមឈើធំឲ្យគេមកជ្រកម្លប់ម៉ែគ្មានសិទ្ធិសុំបីថាខ្ញុំឈឺខ្ញុំអត់ស្រួលខ្លួនទេខ្ញុំអត់មានសិទ្ធិនិយាយអញ្ចឹងពេលដែលខ្ញុំឈឺសួរខ្ញុំចេះឈឺខ្ញុំចេះ
រៀបក្បួនខ្លាំងប៉ុណ្ណាយើងក៏ឈឺដែរវល់មកឈឺក្បាលកិច្ចបំផុតដែរអាហ្នឹងអញ្ចឹងណាចេះឈឺប៉ុន្តែខ្ញុំអូបីអញឈឺអញត្រូវធ្វើមិនដើម្បីអញជាឲ្យលឿនបំផុតព្រោះអ្នកនៅពីក្រោយអញច្រើនណាអ្នកដែលចាំអញទៅប្រឹក្សាអ្នកដែលចាំអញទៅមើលថែច្រើនមែនតើអញ្ចឹងទៅអញមិនអាចឈឺបានទេកូនអញរស់យ៉ាងណាអញគ្មានសិទ្ធសំបីឈឺអញគ្មានសិទ្ធសំបីងាប់អាហ្នឹងអញ្ចឹងណាយើងជាមាតារបស់គេយើងជាគ្រូរបស់គេយើងជាបងគេអញ្ចឹងយើងត្រូវមានគ្រឹះកន្លែងហ្នឹងនៅពេលដែលពួកកូនឈឺត្អូញត្អែតប៉ែលោតមិនដែរដូចអាខ្លះពោះធំអញ្ចឹងដូចមិនដែរបានពោះធំអញ្ចឹងនៅចិត្តផ្ទះម៉ែប្រាប់កូនមួយម៉ាត់ពាក្យថាក្រពាក្យថាលំបាកកើតកូនឲ្យបាន5ថ្ងៃឯងកូនកើតកូនចេញពីគូតបាន5ថ្ងៃទៅដើរស៊ីឈ្នួលបោកកៅអៅគេអ្នកចិត្តខាងម៉ែណាស្ពឹកដៃហ៎ណាសួរថាធ្វើកើតឯកើតពេលដែលយូអត់ណាយូនឹងធ្វើកើតគ្រប់យ៉ាងតែឥឡូវយូមិនទាន់អត់ហ្នឹងឯងយូនៅមានយូមិនអាចធ្វើកើតខ្ញុំពោះធំខ្ញុំមិនអាចធ្វើកើតទេខ្ញុំចេះខ្ញុំចោះខ្ញុំបកាច់ខ្ញុំបកិនលេះគ្រប់សារផាត់លេះទាំងអស់យូនៅមានយូអត់តលាអស់ណាប៉ុណ្ណឹងចាំឲ្យលាអស់តិចទៅយូដឹងលទ្ធផលហើយណាអាហ្នឹងអញ្ចឹងណានៅពេលដែលយូវេទនាបំផុតយូនឹងដឹងថាអញធ្វើបានគ្រប់យ៉ាងអាហ្នឹងហើយភាពស្ដុកស្ដំមកដល់តែនៅពេលដែលសិស្សរបស់ម៉ែអ្នកណាម្នាក់ខ្ញុំអត់ធ្វើអត់បានទេម៉ែព្រោះថ្ងៃនេះខ្ញុំធ្វើអត់កើតទេម៉ែមានន័យថាកូននៅឆ្ងាយពីភាពស្ដុកស្ដំណាកូនភាពស្ដុកស្ដំកើតចេញមកពីសតិបញ្ញាមិនមែនកើតមកពីសម្បត្តិរបស់កូនទេណាកូនកុំច្រឡំណាយល់ទេម៉ែរាល់ថ្ងៃខ្ញុំមានដីឡើង100ហាត់ខ្ញុំអ្នកមានកូនមានដី100ហាត់កូនសួរថាកូនឯងមានបំណុលអត់មានដី100ហាត់កូននៅនឿយកូននៅហត់កូននៅវេទនាកូននៅស្រីគ្លីនភាពមានបានដល់ថ្នាក់នេះកូនមិនទាន់ខ្លាចជាអ្នកមានហងហ្នឹងអត់ពាក្យថាអ្នកមានគេដើរស៊ីចាយគេងាយស្រួលគេអត់សូវនឿយហត់ហ្មងទេពាក្យថាអ្នកមានហ្នឹងណាប៉ុន្តែគាត់ថាអ្នកមានហ្នឹងគឺគាត់នៅក្នុងគេហៅថានៅក្នុងសម័យអ្នកមានរបស់គាត់មនុស្សយើងវាដើរមកដំណាក់កាលក្រដំណាក់កាលមានដំណាក់កាលស្ដុកស្ដំអញ្ចឹងណាអញ្ចឹងវាដើរមកដល់ដំណាក់កាលក្រវាហើយដំណាក់កាលដើរដែលមកដល់អ្នកមានពាក្យថាអ្នកមានហ្នឹងគឺដើរចាយរះរាយចាយបែបរះរាយយល់ទេមួយថ្ងៃចាយ$10,000អញ្ចឹងវាគ្មានបញ្ហាអង្គរៈ10 20នាក់អញ្ចឹងណាចុះពីលើឡានបើគេមិនបានបាំងឆាត់ឲ្យហើយប្រឈប់ហាញចោលអញ្ចឹងអញអ្នកមានមនុស្សអញអាហ្នឹងអញ្ចឹងគេហៅអ្នកមានហ្នឹងអ្នកមានហ្នឹងគឺវាអួតមានអួតបានអួតភាពអស្ចារ្យចាយលុយខ្ជះខ្ជាយអាហ្នឹងគេហៅអ្នកមានឲ្យយល់កន្លែងហ្នឹងបើយើងអញអ្នកមានដែរតែអញអត់មានអាការៈបែបហ្នឹងទេចៅម៉ែអញ្ចឹងយូដើរដល់មកដល់ដំណាក់កាលស្ដុកស្ដំហើយប៉ុណ្ណឹងយូឆ្លងកាត់ហើយអាលុយ50-60 លានដុល្លារហ្នឹងអាហ្នឹងហើយគឺយូឆ្លងកាត់អាភាពមានបានហ្នឹងហើយដើរមកដល់ចំណុចមួយរាល់ថ្ងៃនេះមានតែទ្រព្យសម្បត្តិតិចតួចតែរស់នៅពោពេញដោយសុវត្ថិភាពសុខសប្បាយចម្រុងចម្រើនណាស់អត់មានចង់ប្រកួតប្រជែងជាមួយណាទេស្ងប់ស្ងាត់ជីវិតងាយស្រួលអត់មានចង់លោភលន់ចង់បានស្រីឃ្លានអីគ្រាន់តែបានចិញ្ចឹមកូនចិញ្ចឹមអ្នកទីឲ្យបានល្អទៅបានអាហ្នឹងគេហៅថាដើរមកដល់ដំណាក់កាលស្ដុកស្ដំតែមនុស្សនឹងទាំងរំដើរមកដល់ស្ដុកស្ដំណាមនុស្សនឹងឆ្លងកាត់មកសិនទើបដើរមកដល់ផ្លូវស្ដុកស្ដំនឹងបានពាក្យថាស្ដុកស្ដំមិនមែនកូនមានលុយវ៉លលានដុល្លារទេចាប៉ុន្តែពាក្យថាស្ដុកស្ដំនឹងគឺកូនត្រូវនៅជាមួយក្បួនតម្រាយ៉ាងឥតខ្ចោះគឺការពីក្បាលយើងក្បួនហ្នឹងវាការពីកន្លាហួរក្បាលយើងហ្នឹងការពីកន្លោក្បាលយើងអត់ឲ្យយើងមានរឿងក្តីអត់ឲ្យយើងទៅចាយលុយឲ្យអ្នកដទៃអត់ឲ្យយើងទៅឲ្យលុយគេខ្ចីផ្ដេសផ្ដាសអត់ឲ្យអ្នកណាមកខ្សែលើយើងអត់ឲ្យយើងមានគ្រោះថ្នាក់ឧបាតិហេតុហើយរត់តែមិនឲ្យយើងទៅស៊ីខ្សែលើអ្នកដទៃមិនឲ្យយើងប្រើសតិបញ្ញានឹងទៅធ្វើបំផ្លាញអ្នកណាម្នាក់ឡើយមិនឲ្យកល្យាណមិត្តណាមកលុកឡាមយើងមកបំពេញយើងមកមើងងាយយើងរស់នៅបែបរៀបងាយនៅជាប់ដីរស់នៅបែបសាមញ្ញប៉ុន្តែយើងមានកិត្តិយសដ៏មានតម្លៃរបស់យើងដឹងចានយើងដឹងឆ្នាំងដឹងស្អាតដឹងរបៀបរៀបរយគ្រប់យ៉ាងទាំងអស់អាហ្នឹងគេហៅថាដើរមកដល់ភាពស្ដុកស្ដំហើយភាពស្ដុកស្ដំវាស្រស់ស្អាតណាការដែលទាំងអស់គ្នាឆ្លងកាត់ដើរមកដល់ផ្លូវនៃស្ដុកស្ដំវាមិនងាយដើរណាកូនត្រូវឆ្លងកាត់អាភាពជាអ្នកមានដ៏អស្ចារ្យរបស់កូនសិនណាអ្នកមានស្គាល់រសជាតិលក់ដីបាន$1 លានដើរចាយហាច់ហោះអស់លីងដូចអំបិលត្រូវទឹកជួលយន្តហោះជិះម្នាក់ឯងចឹងទៅអួតគេចឹងទៅអាហ្នឹងឯងគាត់អ្នកមានបើគាត់អត់មានគាត់មានលុយណាទៅជួលចឹងយកទៅមកប្រើយកមកជីអូខ្ញុំ
nhom mầm nón bát na nhưng mà nhom miên lôi á nhom ở trong cái chi ở trong chùa helicopter chi luôn ai từ máu á nhom trong chân mỏng ở anh đang có đẹp miên bầm nón bạc quát nâng bàn sầm rạch nè pan tay bầm nón chi đẹp miên bạc quát ban mà plei thấy mình mẹ đọc đom thế ban mà plei chùa cái plei ban pan đó có cho pan đó xua tha nè để con miên helicopter to luôn nó còn ó trà mấy còn nè miên pan tay helicopter បកគាត់ដែលជាយន្តហោះផ្ទាល់ខ្លួនហ្នឹងពោពេញដោយការចំណាយថ្ងៃណាមួយគាត់មានហានិភ័យអ្វីកើតឡើងលើជីវិតគាត់លើគ្រួសាររបស់គាត់គាត់រលុយមិនបានសួរថាមានគេមកបម្រើគាត់ដែរ20 30នាក់អាហ្នឹងហើយភាពស្ដុកស្ដំមកពីណាកូនអត់មានទេភាពស្ដុកស្ដំដែលកើតចេញមកពីមុខរបររស់ស៊ីរបស់យើងយ៉ាងនឹងណយើងដេកក៏បានលុយយើងដើរក៏បានលុយយើងអង្គុយក៏បានលុយនៃការដកដង្ហើមរបស់យើងគ្រប់វិនាទីគឺបានលុយតែម្ដងអាហ្នឹងគេហៅភាពស្ដុកស្ដំដ៏មហាបញ្ញាណាអញ្ចឹងមនុស្សដល់ពេលដែលគាត់អ្នកមានហើយបើគាត់មានគ្រូដ៏ខ្លាំងមួយទៀតអញ្ចឹងគ្រូគេរៀបចំផែនការឲ្យគាត់នៅក្នុងគាត់ដើរដំណើរមកដំណើរទៅទៀតក៏គឺដើម្បីយកភាពស្ដុកស្ដំដើម្បីឆាប់ឲ្យគាត់បានចូលនិវត្តន៍មិនមែនអូយខ្ញុំអាយុ70ចាំខ្ញុំចូលនិវត្តន៍អាហ្នឹងមិនមែនទេណាចូលនិវត្តន៍ផ្សេងណាប៉ុន្តែដូចម៉ែចេះយ៉ាងច្រើន5ឆ្នាំទេខ្ញុំចូលនិវត្តន៍បានហើយដោយសារអីគឺខ្ញុំសាងអ្វីដែលជាមុខរបររបស់ខ្ញុំយ៉ាងនឹងណូបានអញ្ចឹងខ្ញុំក៏ចូលនិវត្តន៍បានខ្ញុំមិនបាច់ធ្វើអីក៏បានខ្ញុំនៅផ្ទះក៏ខ្ញុំមានលុយដែរអានឹងអញ្ចឹងឃើញទេអញ្ចឹងនៅពេលដែលគេឆ្លៀសវ័យម្នាក់គឺគេមិនមែនឆ្លាតទៅលើខ្សែលើណាគេទេប៉ុន្តែគេឆ្លាតនៅលើការរៀបក្បួនផ្ទះដើម្បីការពីសតិបញ្ញារបស់គេឲ្យនឹងណូបំផុតលុយរបស់កូនទ្រព្យសម្បត្តិរបស់កូនគឺកើតចេញមកពីខួរក្បាលរបស់កូនទាំងអស់ទ្រព្យសម្បត្តិដែលកូនកេងប្រវាញ់អ្នកដទៃគឺគេហៅថាទ្រព្យសម្បត្តិក្តៅក្រហាយកូនមិនអាចឲ្យខ្លួនឯងខ្លាចជាស្ដុកស្ដំបានទេណាអានឹងនិយាយហើយអញ្ចឹងគឺការដែលយើងរៀបក្បួនផ្ទះគឺយើងរៀបក្បួនឲ្យមានភាពសមតុល្យនៃគ្រប់ប្រការទាំងអស់សម្រាប់ចក្រវាលមួយនេះដែលគេរៀបក្បួនអញ្ចឹងផ្ទះគេមានโครงสร้างអង្គប្រកបគេទាំងអស់សូម្បីតែកន្លែងដេករបស់គេមិនឲ្យកំណាញ់ពេកហើយក៏មិនឲ្យចិត្តល្អពេកការរៀបក្បួនណាអញ្ចឹងគេក៏មិនអាចឲ្យរៀបក្បួនថាឲ្យអ្នកនឹងអត់គូមិនអាចទេគេរៀបមកសំល្មមមកក្បួនដែលយើងនៅជាមួយគ្រូដូចគ្រូម៉ែចេះម៉ែមិនដែលទៅចោលសិស្សណាសូម្បីមួយនាទីប៉ុន្តែសុំតែឲ្យសិស្សហ្នឹងគឺកុំឲ្យគាត់អគតិកុំឲ្យគាត់គិតអវិជ្ជមាននៅពេលដែលគាត់គិតអវិជ្ជមានម៉ែក៏មិនហ៊ានធ្វើជាគ្រូគាត់ទេម៉ែអត់មានសមត្ថភាពដឹកនាំគាត់ព្រោះម៉ែគឺជាគ្រូដែលគិតបោកនៅពេលដែលគាត់គិតដកទៅហើយខ្ញុំមានសមត្ថភាពណាទៅដឹកនាំមេតបអន់យ៉ាងនេះសមត្ថភាពប៉ុនខ្ញុំអញ្ចឹងទៅពេលដែលខ្ញុំយកខ្លួនឯងទៅសេពគប់ជាមួយមេតបអន់គឺស្មើនឹងខ្ញុំអន់ដែរអញ្ចឹងខ្ញុំអត់ត្រូវការមេតបដែលអត់មានសមត្ថភាពទេខ្ញុំត្រូវការមេតបដែលខ្លាំងមានសមត្ថភាពដែលខ្ញុំដឹកនាំបំភ្លឺផ្លូវបានមានជ័យជំនះមានជីវិតត្រឡប់មកពីសមរភូមិពោពេញដោយជ័យជំនះអាហ្នឹងគឺខ្ញុំយកខ្ញុំដោះខាត់បានបកគលមកបកគលខ្លួនណាឥឡូវម៉ែខ្ញុំបកគលខ្លួនដែរម៉ែដោះខាត់ខ្ញុំហ្នឹងតែខ្ញុំមើលដែរសិស្សខ្ញុំគ្រាន់តែនិយាយមកខ្ញុំដឹងហើយសិស្សខ្ញុំលោភលន់ប៉ុណ្ណាសិស្សខ្ញុំមិនព្រោះខ្ញុំមានសច្ចៈបារមីបរិបូរណ៍បកគលអីសិស្សកន្លែងហ្នឹងឯងដែលម៉ែខុសពីអ្នកដទៃកន្លែងហ្នឹងម៉ែប្រាប់បានប៉ុណ្ណឹងអញ្ចឹងមិនម៉ែប្រាប់ពួកកូនថាការដែលយើងរៀបក្បួនគឺយើងត្រូវចេះរៀបតាំងពីដំណេកដេករបស់យើងតាំងពីទ្វាររបងផ្ទះរបស់យើងនៅពេលដែលយើងរៀបបានទៅកូនមានភាពចម្រុងចម្រើនរុងរឿងរស់ស៊ីមានសាហាវមែនតើហើយរៀបក្បួនមិនមែនមកវគ្គឲ្យចប់ទេនៅយើងសួរគ្រូយើងរហូតថែមថយម៉ែអើយឥឡូវហ្នឹងខ្ញុំម៉ែបានរៀបកន្លែងនេះហើយមិនតាន់កន្លែងនេះថែមថយយ៉ាងម៉េចម៉ែយ៉ាងណាយូរសួរម៉ែមួយម៉ាត់មកម៉ែអត់មានទៅចោលពួកកូនទេអញ្ចឹងម៉ែក៏ប្រាប់អូកូនថែមកន្លែងនេះថែមចេះថយចេះហើយម៉ែប្រាប់មួយក្បួនណាវាមានចម្រើនធំធាត់ដូចយើងមនុស្សយើងអញ្ចឹងក្បួនអត់ងាប់កន្លានៅមួយកន្លែងក្បួនវាមានជីវិតអញ្ចឹងក្បួនវាមានការអាប់ដេតរហូតវាមានការប្រែប្រួលនៅក្នុងមួយឆ្នាំរហូតអញ្ចឹងមានតែគ្រូយើងដែលគាត់រៀនទៅគាត់ដឹងគាត់មានបារមីដូចម៉ែហេតុអីមិនម៉ែនៅតែនិយាយថាម៉ែមានបារមីម៉ែអួតតែដឹងអ្នកខ្លះគាត់គិតអញ្ចឹងខ្ញុំមិនបានអួតព្រោះអីគឺខ្ញុំហេតុដែលខ្ញុំនិយាយថាខ្ញុំមានបារមីដោយសារខ្ញុំសូត្រធម៌ខ្ញុំសមាធិខ្ញុំបំពេញនៅកាតព្វកិច្ចដែលជារាជគ្រូបានយ៉ាងខ្ជាប់ខ្ជួនរបស់ខ្ញុំវត្ថុស័ក្តិសិទ្ធិមិនបាច់ទិញមិនបាច់រកមកក៏រកខ្ញុំខ្លួនឯងអាហ្នឹងអញ្ចឹងបារមីខ្ញុំមានហើយទៅ
វត្ថុស័ក្តិសិទ្ធិរាប់ម៉ឺនពាន់ឆ្នាំមករកខ្ញុំណាខ្ញុំចង់និយាយចឹងណានៅសុកគេយកមកឲ្យចឹងអាហ្នឹងចឹងគឺវត្ថុដ៏មានតម្លៃពាន់ឆ្នាំដែលអ្នកទាំងអស់គ្នាដែលណាមិនងាយបានជួបទេណារបៀបចឹងណាអញ្ចឹងមិនម៉ែចង់ប្រាប់កូនថាអ្នកមានបុណ្យណាអ្នកមានបុណ្យពិតប្រាកដក៏គឺអីកូនមិនមែនកូនឯងទៅធ្វើបុណ្យចែកទានទាំងលៀនបាវអង្គទេមិនមែនកូនឯងទៅធ្វើសាលារៀនវត្តវាអារាមទីពេទ្យទាំងម៉ឺនកន្លែងទេប៉ុន្តែអ្នកមានបុណ្យពិតប្រាកដគឺផុសចេញពីបេះដូងរបស់យើងគឺយើងមានសច្ចៈបារមីឲ្យតែកូនមានសច្ចៈបារមីកូនឯងហ្នឹងឯងអ្នកមានបុណ្យណាគឺវត្ថុស័ក្តិសិទ្ធិគេស្គាល់យើងហ្មងគឺគេដឹងហ្មងថាយើងជាអ្នកមានបុណ្យអញ្ចឹងគេមករកយើងណាអាហ្នឹងអញ្ចឹងម៉ែអ្វីផ្សេងអាចខ្វះវត្ថុស័ក្តិសិទ្ធិម៉ែខ្វះអាហ្នឹងម៉ែចង់និយាយអញ្ចឹងហើយវត្ថុស័ក្តិសិទ្ធិម៉ែប្រាប់កូនមួយវាចេះរើសមនុស្សណាចេះរើសមនុស្សនៅគឺរើសមិនដឹងអត់គឺនៅពេលដែលយើងជាមនុស្សដែលមានសច្ចៈបារមីវត្ថុស័ក្តិសិទ្ធិដ៏មានតម្លៃបំផុតគឺគេចង់មកនៅមួយយើងគឺគេនឹងរកវិធីមកចូលនៅផ្ទះយើងដល់បានគេមកយើងចម្រុងចម្រើនណាអាហ្នឹងម៉ែប្រាប់បានប៉ុណ្ណឹងហើយយើងអត់ទាន់មានសច្ចៈបារមីយើងមិនទាន់ចេះសូត្រធម៌សូម3មួយម៉ាត់យើងចេះសូត្រធម៌ចៅម៉ែបរៀនចេះអស់ហើយប៉ុន្តែយើងអត់មានសច្ចៈទេយើងមានតែភាពលោភលន់ស្រេកឃ្លានភាពចង់មានចង់បានដូចលោកខុសរបៀបអាហ្នឹងហើយកូនអត់ទាន់មានបុណ្យបរិបូរណ៍ទេចិត្តយើងអត់ស្ងប់ណាអាហ្នឹងម៉ែនិយាយហើយចង់យ៉ាងនេះចង់យ៉ាងនោះកូនម៉ែក៏ធ្លាប់ម៉ែកាក់ម៉ែក៏ជាមនុស្សស្រីដូចពួកយើងដែរប៉ុន្តែម៉ែអត់អញ្ចឹងណាម៉ែរងថ្ងៃនេះម៉ែអត់មានប្រាថ្នាថាអញត្រូវតែមានផ្ទះភូមិគ្រឹះទេដើម្បីចង់ឈ្នះនាងនេះនាងនោះអត់ទេសម្រាប់ខ្ញុំមានប្តីនេះខ្ញុំនៅខ្ទមក៏ខ្ញុំពេញចិត្តរងថ្ងៃនេះម៉ែនៅខ្ទមម៉ែក៏ពេញចិត្តព្រោះខ្ញុំនៅជាមួយក្បួនខ្ញុំនៅមួយបេដារបស់ខ្ញុំសុំឲ្យខ្ញុំបាននៅមួយបេដាប៉ុណ្ណឹងបានខ្ញុំមិនចង់បានអីហើយប្តីខ្ញុំចេះស្រឡាញ់បេដាខ្ញុំទៀតខ្ញុំពេញចិត្តរីករាយទៅហើយខ្ញុំអត់ដែរថាខ្ញុំចង់បានយ៉ាងនេះយ៉ាងនោះទេរីសតដែលម៉ែចង់ធ្វើហ្នឹងគឺវាំងបេដាទេតូចតាចទេមិនមែនធំទេកូនអាហ្នឹងអញ្ចឹងណាគឺផ្ទះមួយធ្វើអស់ពី$3000តែប៉ុណ្ណឹងរីសតបែបមកបន្ទប់ទេនៅក្នុងហ្នឹងវាមានផ្ទះម្ដាយផ្ទះខាងនេះផ្ទះខាងនោះផ្ទះអាហ្នឹងវាប៉ុណ្ណឹងផ្ទះមួយដាច់ម្នាក់អាហ្នឹងអញ្ចឹងចែកដាច់ផ្ទះប្អូនផ្ទះអីអញ្ចឹងណាម៉ែតាំងចិត្តថាផ្ទះសាច់ញាតិរបស់ម៉ែទាំងអស់ម៉ែធ្វើឲ្យនៅក្នុងហ្នឹងទាំងអស់ដែលរស់នៅរួមគ្នាជុំគ្នាទាំងអស់តែម្ដងប្រមូលយកសាច់ញាតិណាដែលចង់មកនៅជាមួយយើងឲ្យមកនៅនឹងទាំងអស់គឺម៉ែធ្វើក្បួនទាំងអស់ម៉ែចង់ឃើញសាច់ញាតិម៉ែក្រទេអាហ្នឹងកំណត់របស់ម៉ែអញ្ចឹងហើយវាមិនទៅអស់ប្រមាណទេដែលម៉ែថាធ្វើវាំងនេះហ្នឹងណាហើយសួរថាបំណងប្រាថ្នាបានសម្រេចពេលណាគឺមួយជំហានទៀតបានសម្រេចអត់យូរទេខ្ញុំអត់ដែរដឹកនាំបំភ្លឺផ្លូវខ្លួនឯងឬក៏សិស្សណាដែលយូរទេអញ្ចឹងបើម៉ែរៀបបន្ទប់ឲ្យដេកហើយខ្លួនឯងរើទៅដេកទៅកូនហើយកូនឯងដឹងឲ្យសខ្មៅនឹងអត់តែបើកូនឯងមានអារម្មណ៍ថាម៉ែរៀបក្បួនឲ្យហើយមានអារម្មណ៍ថាខ្ញុំអត់ចង់ជឿគ្រូនឹងទៀតទេខ្ញុំអត់ពេញចិត្តទៀតទេអញ្ចឹងកូនឯងទៅជឿគ្រូផ្សេងក៏ទៅវាប៉ុណ្្នឹងទេកូនឯងទិញក្បួនទៅហើយកូនឯងចង់រំលាយក្បួនចោលចង់ហែកចោលកូនឯងចង់កវាត់ចោលក៏ជាសិទ្ធិរបស់កូនម៉ែអត់មានសិទ្ធិបង្ខិតបង្ខំអ្នកណាឲ្យមកជឿទេម៉ែអត់មានសិទ្ធិបង្ខិតបង្ខំអ្នកណាឲ្យមករាប់អានម៉ែឲ្យមកស្រឡាញ់ម៉ែទេអាហ្នឹងគឺម៉ែគឺជាមនុស្សបែបហ្នឹងណាសួរថាម៉ែស្ដាយទេម៉ែមិនស្ដាយអ្វីដែលម៉ែធ្វើទៅម៉ែមិនស្ដាយឡើយណាអាហ្នឹងអញ្ចឹងការរាប់អានដែលខ្ញុំរាប់អានអ្នកណាម្នាក់ផុសពីបេះដូងដ៏បរិសុទ្ធរបស់ខ្ញុំតែមួយថ្ងៃណាមួយគេមានបញ្ហាអីមួយគេល្មើសខ្ញុំគេមិនដឹងគុណខ្ញុំគេមើលងាយក៏ខ្ញុំមិនមានការស្ដាយក្រោយសោកស្ដាយអ្វីឡើយដោយសារអីព្រោះខ្ញុំដឹងចតាកម្មខ្ញុំគ្រាន់តែដឹងថាបើខ្ញុំមានសច្ចៈបារមីប៉ុណ្ណឹងហើយបើកល្យាណមិត្តរបស់ខ្ញុំគាត់មិនស្មោះត្រង់នឹងខ្ញុំបាយជាគាត់គិតរឿងផ្សេងគាត់យល់ច្រឡំជាមួយខ្ញុំអញ្ចឹងខ្ញុំគិតថានិស័យបុណ្យដែលយើងមានជាមួយគ្នាវាអស់ត្រឹមហ្នឹងទី2ទៀតខ្ញុំគិតថាគាត់មិនមានបុណ្យដែលដើរទៅមុខជាមួយខ្ញុំទៀតព្រោះខ្ញុំគឺមិនមែនមនុស្សគ្រប់គ្នាសិតតែមកនៅចិត្តបានទេត្រូវប្រើសច្ចៈបារមីដូចគ្នាទៅមកនៅចិត្តខ្ញុំបានព្រោះពេលរាប់អានអ្នកណាម្នាក់មកចូលចិត្តចង់បានអីរបស់អ្នកណាទេ
អាហ្នឹងម៉ែនិយាយច្បាស់តិចថាអូយម៉ែកូនផ្ញើអានេះកូនផ្ញើនោះកុំមិនសោះម៉ែមិនខ្វះទេកូនម៉ែខ្ជិលយកអ្វីអាវ៉ាន់ដែលកូនឲ្យយកមកទុកព្រោះអីវាពេញផ្ទះអស់ហើយអាហ្នឹងទី1ទី2ទៀតម៉ែមិនខ្វះស៊ីមិនខ្វះប្រើមិនខ្វះចាយអញ្ចឹងម៉ែអត់ដែរត្រូវការអូនអ្នកណារាប់អានខ្ញុំត្រូវទៅផ្ញើនេះផ្ញើនោះខ្ញុំអត់ត្រូវការខ្ញុំអត់ចូលចិត្តដែរអាហ្នឹងអ្នកផ្សេងខ្ញុំអត់ដឹងទេណាប៉ុន្តែសម្រាប់ខ្ញុំវិញជាមនុស្សចារឹកបែបហ្នឹងព្រោះខ្ញុំកើតមកជាមួយគ្រប់យ៉ាងដែលជាមហាបញ្ញាខ្ញុំអត់ត្រូវការអ្វីពីអ្នកណាម៉ែកូនខំមកធ្វើកសែងនេះឲ្យម៉ែកូនអើយម៉ែយកមកម៉ែពិបាកទុកពិបាកដាក់ណាកូនញើសឈាមកូនដែលមានតម្លៃកូនទុកលក់ក៏បានកូនយកទៅឲ្យអ្នកណាដែលគេអត់ទៅបានបុណ្យច្រើនជាងបើកូនឲ្យម៉ែហ្នឹងម៉ែវាសបោសបាយជួនណាអត់បានប្រើទេឃើញទេស្ដាយវាស្ដាយរបស់យើងវិញណាអញ្ចឹងមិនការរាប់អានម៉ែចង់ប្រាប់ពួកកូនថាមិនមែនកូនផ្ញើកាដូឲ្យហើយកូនថាកូនរាប់អានទេមិនមែនកូនទេរាល់ថ្ងៃទេរាប់អានណោះហើយបើអ្នកណាទេតប៉ែរាល់ថ្ងៃក៏អត់ចូលចិត្តដែរអាហ្នឹងមួយវាអត់មានការងារអីការងារសំខាន់ទេទៅគ្នាទៅម៉ែក៏មានរាប់អានមនុស្សដែរតែម៉ែអត់ដែរជាទៅទេរំខានគេរាល់ថ្ងៃម៉ែក៏អត់ចូលចិត្តនិស្ស័យអញ្ចឹងឆាតមុខឆាតក្រោយគូបកងយ៉ាងនេះយ៉ាងនោះមានរឿងយ៉ាងនេះយ៉ាងនោះអាហ្នឹងម៉ែអត់ចូលចិត្តណាអញ្ចឹងអាហ្នឹងម៉ែប្រាប់ឲ្យដឹងម៉ែប្រាប់ឲ្យដឹងអញ្ចឹងទៅម៉ែហ្នឹងគឺជាមនុស្សម្នាក់ដែលប្រើជីវិតបែបស្ងប់ស្រួលងាយអត់ពិបាកអីវាងាយស្រួលទេប៉ុន្តែអ្នកដែលនៅចិត្តត្រូវមានចិត្តស្មោះមកលំដាប់ទី1អាហ្នឹងនៅកើតដែរតែបើអត់មានចិត្តស្មោះបាក់នៅតិចនៅអត់កើតម៉ែអត់មើលទេកូនមើលរឿងប្តីប្រពន្ធមានន័យអីបើកូនឯងមិនដឹងចេះក្បួនអីផងនឹងយើងអត់ចេះក្បួនអញ្ចឹងហេតុផលដែលយើងរៀបក្បួនហុងស៊ុយគឺដើម្បីដែលយើងរស់ស៊ីមានដើម្បីយើងរស់នៅមានក្តីសុខក្តីចម្រើនក្តីរុងរឿងប្តីប្រពន្ធចេះស្រឡាញ់អាណិតមេត្តាគ្នាទៅវិញទៅមកបើយើងអត់ចេះមេត្តាប្តីគ្រូយើងនិយាយប្រាប់កូនឯងមេត្តាប្តីដែលនេះកែសម្រួលតិចទៅព្រោះគេគិតថាគេជាគ្រូយើងទើបគេហ៊ានបដៅយើងប៉ុន្តែនៅពេលអ្នកដែលគេបដៅឲ្យអត់ស្ដាប់ទេអញ្ចឹងអត់មានគ្រូបាអាចារ្យណាបដៅអ្នកបានទេគេក៏មិនហ៊ាននិយាយទៀតដែរអញ្ចឹងជីវិតអ្នកបែបណាក៏លែវតអ្នកទៅអានោះវាប៉ុណ្ណឹងតាវាមានបាក់ទេហើយរឿងសែនលោកតាមុំទីមួយទៀតណាម៉ែនិយាយរឿងសែនលោកតាមុំឲ្យស្ដាប់មានបងស្រីម្នាក់ពេលដែលម៉ែប្រហោះពេលដែលម៉ែផុសឯកវីដេអូហ្នឹងពេលដែលម៉ែផុសឯកវីដេអូហ្នឹងអញ្ចឹងទៅគឺគាត់ហ្នឹងខមមិនមកគាត់ខមមិនគាត់ខមមិនថាខ្ញុំសែនលោកតាមុំ30ឆ្នាំហើយគាត់ខមមិនអញ្ចឹងចាំម៉ែអានឲ្យស្ដាប់ចាំតិចគាត់សែនមកម៉ែសង្ខេបចុះព្រោះអីវាខមមិនវាច្រើនម៉ែទៅរកអានអត់ឃើញទេដឹងគាត់ថាគាត់សែនលោកតាមុំហ្នឹង30ឆ្នាំមកហើយតែគាត់មិនដឹងថាឈ្មោះលោកតាមុំទេគាត់ថាអញ្ចឹងគាត់និយាយអញ្ចឹងហើយគាត់បាត់អីវ៉ែគាត់សែនអីវ៉ៃអវ៉ាន់គាត់សែនឲ្យអស់ហើយសែនរហូតចឹងគាត់អត់ដែរចេះបាត់អវ៉ាន់អីចឹងណាគាត់ដែរចេះបាត់អីទេគោអំពែអីគាត់ចេះបាត់ដែរម៉ូតូអីចតមុខផ្ទះអីក៏មិនចេះបាត់ដែរហើយការងាររ៉ូស៊ីចម្រើនរុងរឿងរហូតហើយគាត់សែនឲ្យរាល់ថ្ងៃជួនណាគាត់សែនម៉ោង2 10ថ្ងៃត្រង់ចឹងគាត់ថាអញ្ចឹងព្រោះគាត់ដឹងក្បួនច្បាស់ទេនៅពេលដែលចៅម៉ែប្រាប់ចឹងគឺគាត់កាន់តែច្បាស់តែម្ដងណាហើយគាត់សែនមក30ឆ្នាំហើយមុខរបររីកចម្រើនរុងរឿងកូនប្តីមិនចេះឧបតហេតុណាអានឹងរឿងសែនតាមុំណាអញ្ចឹងការសែនតាមុំហ្នឹងកូនជាប្រពៃណីដែលតាំងពីយូរលង់ណាស់មកហើយគេហៅខ្មោចអនាថានៅពេលដែលខ្មោចអនាថាហ្នឹងគឺយើងសែនដឹងគុណគេចឹងទៅគេក៏ជួយយើងណាគេជួយយើងឲ្យយើងសុខសប្បាយសុវត្ថិភាពហើយឲ្យយើងមានរឿងរ៉ាវអីអញ្ចឹងនៅលើអ្នកនរគ្នាសែនឬមិនសែនស្រេចចិត្តទៅណាហើយមួយទៀត
បើសិនជាអ្នកទាំងអស់គ្នាកំពុងចាប់ផ្ដើមអាលាយចាប់ផ្ដើមអស់អាលាយស្គាល់ពាក្យអាលាយអត់ពាក្យថាអាលាយហ្នឹងគឺចាប់ផ្ដើមលក់ដីប្រកាសលក់ដីនឹងចាប់ផ្ដើមលាយណាមុខរបរត្រឹងតែម្ដងហើយចាប់ផ្ដើមចម្ពាក់គេវ៉ាន់កអានឹងចឹងអ្នកខ្លះមានតែឈ្មោះទេអត់មានលុយទេអានឹងគេចាប់ផ្ដើមមកលាយហីតែយើងលក់គេអកយើងលក់ដីយើងមិនអូម៉ែបើខ្ញុំចាប់ផ្ដើមទិញដីយូរចាប់ផ្ដើមដើរទៅរកភាពស្ដុកស្ដំដឹងអីកូនអ្នកខ្លះគាត់លក់ដីដើម្បីយកលុយមកទិញនេះទិញនោះដាក់ដើមរកស៊ីរបស់គាត់អ្នកខ្លះលក់ដីដើម្បីយកដោះបំណុលគេឲ្យយល់ណាអញ្ចឹងនៅពេលដែលយូរចាប់ផ្ដើមទៅខ្ចីលុយនាគារខ្ចីលុយនាគារយកធ្វើអីកូនយកដាក់ដើមទុនរកស៊ីអាហ្នឹងគឺជាមុខរបរដែលធ្លាក់កូដហើយអញ្ចឹងកូនទៅខ្ចីលុយនាគារយកមកដាក់ដើមទុនរកស៊ីទៀតគឺចាប់ផ្ដើមទៅធ្លាក់កាន់តែខ្លាំងទៀតហើយវេលានេះហើយគឺជាវេលាដែលយើងគួរតែសែនខ្មោចអនាថាយល់ទេទៅរួចខ្លួនបើយើងមិនសែនខ្មោចអនាថាទេយើងអត់រួចខ្លួនទេជីវិតយើងយ៉ាងអ៊ូអាប់ទៅអាហ្នឹងវាប៉ុណ្ណឹងម៉ែនិយាយបានប៉ុណ្ណឹងឬក៏ចាំឲ្យកូនលាយខ្សលដូចអំបិលហ្មងអស់លីងហ្មងចាំសែនក៏មិនយឺតពេលគ្រាន់តែកូនពិបាកលុនក្រាបវេទនាវាប៉ុណ្ណឹងទេងាយទេណាចាំលាយសិនណាចាំសែនក៏បានដែរអត់មានបញ្ហាទេណាប៉ុន្តែបើកូនចេះដឹងបានជួបគ្រូខ្លាំងគេប្រាប់យើងទៅធ្វើវឹបអត់មានអស់ហ្មងណាអញ្ចឹងទ្រព្យសម្បត្តិយើងទុកជាប់ហ៎ទ្រព្យដែលយើងត្រៀមលក់ហ្នឹងក៏លក់បានដោះស្រាយបញ្ហាទាំងអស់យើងអត់មានរឿងក្តីក្តាំណាយើងអត់មានរឿងបរិហាគេកើតឡើងអ្នកខ្លះមានតែមុខអត់លុយយើងអត់មានត្រូវតែយើងត្រូវទៅលាក់បាំងអីទៀតទេគឺយើងត្រូវទៅពឹងទេវតាទៅពឹងខ្មោចឲ្យជួយយើងបើយើងឲ្យគេស៊ីខ្មោចហ្នឹងឲ្យដឹងគុណយើងណានឹងមកនិយាយបានប៉ុណ្ណឹងអញ្ចឹងភាពស្ដុកស្ដំដែលកូនបញ្ជាក់ថាអូអញមានអញមនុស្សអញចិត្តមានខ្លាំងហើយកូនឯងបានលុយកូនឯងសំមកកាក់ម៉ាស៊ីនមកហ៊ុនម៉ាលីកូនឯងបានលុយទៅទិញដីម្ដុំអានឹងឯងគឺការចាប់ផ្ដើមថ្មីកូនឯងរាប់បានលេខ1យូររាប់បានមួយកម្មណាយូកំពុងតែរាប់ខ្លួនឯងបានមួយកម្មហ៎អូនឯងមានលក់ដីអត់អូខ្ញុំមានដីលក់អីបងអើមានទិញដីដោយសារអីដឹងហើយដោយសារមនុស្សខ្ញុំវាអត់មានដីអីលក់គេទេបងមានតែខំប្រឹងសំទិញដីទេអានឹងវាចឹងការដែលកូនសំទិញដីជាកម្មសិទ្ធិរបស់ខ្លួនឯងបានកូនត្រូវធ្វើពិធីទៀតអានឹងគឺក្បួនណាក្បួនហ្នឹងវាមានចែកចេញជាហុងស៊ុយវិជាសាហុងស៊ុយបុរាណក្បួននៃការបន់ស្រន់ក្បួនបុរាណក្បួនរបស់ម៉ែធំដើរទន្ទឹមគ្នាមាន3ក្បួនប៉ុន្តែរួមតែក្បួនតូចតាចទាំងអស់ដែលដើរទៅទៀត108ក្បួនផ្សេងទៀតឃើញការដែលគេជាគ្រូយើងមួយគេលះគេច្បាស់ខ្លាំងគេអត់មានប្រឡំបន្លំបានទេអានឹងអញ្ចឹងណាហើយពាក្យថាគ្រូមួយម៉ាត់អ្នកណាក៏ដោយឲ្យទៅចង់រៀនធ្វើគ្រូអ្នកឯងមានមុនគេក៏គឺសច្ចៈបារមីអ្នកឯងរួចខ្លួនណាតែបើអ្នកឯងហ៊ានប្រកាសក្តែងថាខ្លួនឯងជាគ្រូអត់មានសច្ចៈអត់មានបារមីទេអ្នកឯងត្រៀមវិនិច្ឆ័យហើយទៅអានោះវាប៉ុណ្ណឹងណាគ្រូដូចខ្ញុំពោពេញដោយបញ្ញានៅថ្ងៃនេះដោយសារខ្ញុំមានសច្ចៈបារមីពិតប្រាកដរបស់សិស្សឲ្យសិស្សខ្ញុំគ្រប់គ្នាទាំងអស់ខ្ញុំឲ្យសិស្សខ្ញុំណាជាមួយសិស្សខ្ញុំគឺសច្ចៈបារមីមកលំដាប់ទី1យកមកដាក់នៅមុខណាគឺខ្ញុំមើលណាគឺខ្ញុំដឹងថាអូសិស្សខ្ញុំទុកចិត្តខ្ញុំមកអញ្ចឹងខ្ញុំទៅចាត់ការឲ្យរៀបរយឲ្យសិស្សខ្ញុំមិនដែលបោះបង់សិស្សណាចោលសំបីមួយវិនាទីលើកលែងតែខ្ញុំដេកឯដែលខ្ញុំអត់តបបើខ្ញុំនិយាយថាម៉េចគឺខ្ញុំធ្វើឲ្យអញ្ចឹងខ្ញុំអត់ចោលសិស្សកុំភ័យអាហ្នឹងមួយណានិយាយច្បាស់អញ្ចឹងសិស្សជាទីស្រឡាញ់ទាំងអស់គ្នាថ្ងៃនេះកូនព្រីម119ម៉ែបង្រៀនពួកកូនឲ្យមានដីជាកម្មសិទ្ធិរបស់ខ្លួនឯងឲ្យកូនមានដីជាកម្មសិទ្ធិរបស់ខ្លួនឯងទៅបន់ទេវតាម៉ែឲ្យក្បួនកូនហើយមានអាក្បួនអាពួកកម្មក្រាស់អាអ្នករំលូតកូន10 20មានណាអ្នកខ្លះមិនមានលុយលេបឆ្នាំជាកំណើតទេតែមានលុយទៅពលូតកូនចោលយល់ទេគេហៅមនុស្សស្រីមានកម្មអានឹងគេសិតតែក្បួនគេមានកាយកម្មទាំងអស់ម៉ែមានកាយកម្មដែរមាន
គ្រាន់តែយូរមិនទាន់ជួបគ្រូដែលខ្លាំងពិតប្រាកដនឹងអត់នៅពេលដែលកូនជួបគ្រូខ្លាំងជីវិតកូនលាលីហិនហោចប៉ុណ្ណាក៏ដោយក៏គ្រូនឹងឆ្កឹះកូនមកលាងទឹកបានដែរយល់អត់ម៉ែតឲ្យជីវិតកូនធ្វើស្រីខូច30ឆ្នាំឲ្យបើជួបម៉ែយូរលែងធ្វើស្រីខូចទេខ្ញុំហ៊ាននិយាយចឹងហ្មងខ្ញុំនឹងរកវិធីជួយសិស្សខ្ញុំឲ្យសិស្សខ្ញុំស្រស់ស្អាតបំផុតហើយអត់នាំផ្លូវសិស្សខ្ញុំយូរទេខ្ញុំអត់ចេះនាំសិស្សយូរទេត្រឹម5ឆ្នាំទៅយ៉ាងយូរទេខ្ញុំហ៊ានអួតចឹងហ្មងអាហ្នឹងចឹងព្រោះខ្ញុំមានក្បួនច្រើនណាដែលខ្ញុំដាក់ឲ្យសិស្សខ្ញុំអញ្ចឹងក្បួនចាប់ពីវិនាទីនេះតទៅសិស្សទាំងអស់គ្នាត្រូវមានដីមានផ្ទះជាកម្មសិទ្ធិរបស់ខ្លួនឯងអាផ្ទះអាដីដែលយើងយកទៅប្រចាំធនាគារអត់និយាយទេអាហ្នឹងស្មើសូន្យណាមានដីមានផ្ទះតែយូរទៅដាក់ធនាគារគឺសូន្យហើយយល់អត់រាល់ថ្ងៃនៅតែជួលចង់បានដីផ្ទះជាកម្មសិទ្ធិរបស់ខ្លួនឯងមែនចង់ណាត្រូវធ្វើពិធីមួយហ្នឹងគឺជាអត់ផុតពីព្រះម៉ែធរណីកូនឯងធ្វើឲ្យដោយបេះដូងបរិសុទ្ធរបស់យើងយកបេះដូងទៅនិយាយជាមួយគាត់កូនឯងយកលុយកូនឯងកដាស់មិនអាកដាស់តូចជាងគេនៅក្នុងចំណោមលុយនៅប្រទេសយើងប្រទេសខ្មែរយើងមានលុយកដាស់100មែនអត់អញ្ចឹងកូនឯងបត់ឲ្យស្អាតមួយទូចកាន់ធូប9ដសៃដើរទៅណានៅឆ្វេងដៃនៃតួផ្ទះរបស់យើងបើមានដើមឈើទាំងចិត្តដើមឈើហ្នឹងដើមឈើរៀងធំតិចហ្នឹងសម្រាប់អ្នកដែលចង់បានដីជាកម្មសិទ្ធិរបស់ខ្លួនឯងទៅដល់ហ្នឹងកូនឯងថ្លៃអត់អីណាទៀតណាអញ្ចឹងកូនឯងទៅដល់ហ្នឹងកូនឯងក៏មូលុយហ្នឹងទូចกระดาษ100រៀលយើងហ្នឹងដាក់ចូលនៅក្នុងដីហ្នឹងដាក់ចូលដីផ្លឹមចេញមកកប់ដីហ្នឹងតែកុំឲ្យកប់ចិត្តពេកផ្លឹមនៅហ្នឹងតមកយើងក៏និយាយថាព្រះម៉ែធរណីនៅទីនេះទេនៅចាព្រះម៉ែធរណីកូនណាឈ្មោះកនេះកូនសូមឲ្យកូនមានវាសនាខ្លាយជាម្ចាស់កម្មសិទ្ធិដីនៅតំបន់នេះកូនសូមឲ្យកូនមានផ្ទះមានដីមានឡានជាកម្មសិទ្ធិរបស់ខ្លួនឯងកូនចង់បានទីស្នាក់អាស្រ័យកុំឲ្យកូនជួលគេទៀតកុំឲ្យកូនពិបាកកន្លងមកអីចឹងរ៉ៃរាប់ទៅណាសូមឲ្យកូនមានវាសនាបើកូនទិញដីបានទិញផ្ទះបាននេះកូននឹងមានដើម្បីផ្កាភ្ញីជាការដឹងគុណសូមព្រះអង្គបើកផ្លូវជួយកូនផងឲ្យធុកចុះដៃណាមោសង្ឃោលោកវិធូនណាមោសង្ឃោលោកវិធូនណាមោសង្ឃោលោកវិធូនអាហ្នឹងគឺគេសូត្រគាថារបស់ព្រះអង្គនៅពេលដែលជាក្បួនគេសូត្របន់ស្រន់ព្រះម៉ែធរណីម៉ែខ្ញុំអត់ចេះបាច់ធ្វើអត់ធ្វើណោះអញ្ចឹងទៅកូនឯងហ្នឹងណាចាប់ផ្ដើមស្អែកខានស្អែកកូនឯងដឹងដំណឹងបានលុយទិញដីឲ្យដីដែលខ្ញុំចង់ទិញហ្នឹងសូមឲ្យល្អឲ្យថោកណាម៉ែសាកក្បួននឹងហើយអស់ហើយណាម៉ែសាកហើយអស់ទៅម៉ែហ៊ាននិយាយប្រាប់សិស្សទាំងអស់គ្នាបានកូនឯងមិនដល់មួយខែកូនឯងទិញដីបានសម្រេចណាទោះបីកូនឯងមានផ្ទះវិឡា100ជាន់ក៏ដោយ10ខ្នងក៏ដោយកូនឯងត្រូវតែនិយាយថាសូមឲ្យខ្ញុំម្ចាស់មានផ្ទះមានឡានមានដីជាកម្មសិទ្ធិរបស់ខ្លួនឯងនិយាយចឹងហើយគ្រប់សម្បត្តិរបស់ខ្ញុំម្ចាស់ឲ្យនៅជាមួយខ្ញុំម្ចាស់នៃគ្រប់ភពគ្រប់ជាតិទាំងអស់កើតមកពោពេញដោយមហាសម្បត្តិមិនខ្វះស៊ីមិនខ្វះចាយបរិបូររុងរឿងនៃគ្រប់ប្រការទ្រព្យសម្បត្តិណាដែលជារបស់ខ្ញុំម្ចាស់មិនអាចអ្នកណាមកបំផ្លាញបានមិនអាចអ្នកណាលួចប្លន់ពីខ្ញុំម្ចាស់បានហើយធាតុទាំង5ក៏មិនអាចមកបំផ្លាញទ្រព្យសម្បត្តិរបស់ខ្ញុំម្ចាស់បានឡើយមានតែខ្ញុំម្ចាស់ទេដែលព្រមបើខ្ញុំម្ចាស់ព្រមដោយបេះដូងបរិសុទ្ធរបស់ខ្ញុំម្ចាស់ទៅអ្នកនឹងអាចយកទៅពីខ្ញុំម្ចាស់បានក៏យ៉ាងចឹងកូនឯងអត់អាចភ្លើងចេះទេអត់អាចទឹកចំនួនអត់អាចអីមកប៉ះពាល់ផ្ទះកូនឯងបានទេអាហ្នឹងគឺការអធិដ្ឋានចិត្តរបស់យើងដែលយើងបុណ្យយើងនាំផ្លូវយើងណាយល់ទេអាហ្នឹងវាប៉ុណ្្នឹងណាកូនឯងទៅធ្វើចឹងខ្លួនឯងនឹងបានផ្ទះបានដីបានឡានជាកម្មសិទ្ធិរបស់ខ្លួនឯងយ៉ាងស្រួលងាយម៉ែប្រាប់កូនឯងមួយម៉ែធ្វើម៉ែសាកក្បួនណាម៉ែសាកក្បួនម៉ែមានមុខរបររស់ស៊ីពេលទៅម៉ែក៏ធ្វើប៉ុណ្ណឹងម៉ែធ្វើប៉ុណ្ណឹងទៅដល់ដោតកាក់មួយហ្នឹងហើយដោតលុយហ្នឹងកាក់លុយហ្នឹងហើយទៅម៉ែក៏មានធូបប៉ុណ្ណឹងម៉ែក៏សូត្រធម៌រាល់ថ្ងៃផងចុះម៉ែក៏អធិដ្ឋានចិត្តថាសូមឲ្យកូនបានដីដ៏ល្អមួយកន្លែងអញ្ចឹងណាកូនមិនដឹងនឹកឃើញកន្លែងណាគឺគ្រាន់តែប្រាប់អញ្ចឹងតែនៅឲ្យសូមឲ្យសៀមរាបកូនអត់ចង់បានខេត្តណាកូនចង់បានសៀមរាបណាគាត់អញ្ចឹងហើយបានស្រួលចិត្តសាចិត្តអីអញ្ចឹងរបៀបយើងវាចង់បានបែបណាយើងប្រាប់អញ្ចឹងកូនដឹងអត់ម៉ែបានដំណឹងគេទេមកប្រាប់
ban đầm nặng cái ba nữa á cũng đây nữa á đây nữa mà pay pi mát ta tấn và đói mà pay pram mát cây lụa bay bon pram rồi là cây lụa bay bon pram rồi là ai mà hay được pe tới mai có thao đây thao men tầm mờ pleister na mai tầm mờ tao đây nó chết xa đây nó chỉ pèm này tí đó xa đây nữa á chỉ pram tí đó xa hai tao luôn đâu chuyện đây là cái nào đây phum anh chẳng á đây xa đó bạch chạm bạch ấy mình là bọn sẽ đạp tiền pe tới mai có từ đó nó cái nón đi mà mơ bục kia mơ từ đạo cái này tinh chứ mơ con nón đi trô mơ sùng rục mà mơ từ ọc bị tháo về tới mơ cái nón đi tập kịch sân ấy chẳng á mai tập về tới ôm mà cha tiền nó có tha mà cha đây nó có tha trong này từng pi mà giấy thà giá thà ôm nhung mặt từ ở toàn tàu thế ôm máy từ rồi cái đã cọ lùi mà chân nhung cọ lùi thà giá hay ôm máy tê cầm xịt bạn ngày na bà thà thơ sái dương thơ hào tao chân tấu mai có điệp trong cọ lùi cái thá này từng pi ở từ kịch đấy tha nhung bạch kịch đấy ôm nhung tay nhung miền pê mau bị ngày đây ngày bị té nhung đây chân á ná mày có chập đam cọ lùi cọ ấy hay ót ai láng nát khniếp tê cầm xịt hai ở liền cho plong hay ở liền to pe giữ chăm thì vô plong rừng mùi dương màu thấy nhọt nghe srul ăn bạ đây để chi được bao dương tinh nghi srul nghi nè bón tài nâu pe để đây để tinh về tần nì kề bao kề pra có họ một có họ cái rau là mình chỉ đây dương cái hào đây cái đau hài đôi hỏa ngày nữa đây cầm xịt bao dương ngay bên tay đây nâng ra nhảy ta pai lột rương chạy rương cho con bao trả tàu hơi tội thúc ở đây nâng tha lời ní nhung miền Việt Nam chỉ mình trả đây ní tê nhung xong bao trả tàu oi vót tàu oi lâu xa thì là nè đâu nè nà thợ ấy thơ tàu nhung xong đỏ luôn phụ khi mà thử cả đây chừng rải chân thế nhá mai với mai phẹp con ấy hè lâu quên cái tê mà mai kia đó đây nó cái lại đi một màn một học sập một học sắp rồi cái lỗi mai tao mà mới pi po anh là hơi nó cho pleu chiết để bục từ biển duyên ho để nơi xiêm riệp phải nhớ mai tinh mình tinh gì đưa rồi bao mai tao đây một bài sắp pi rồi ha cái lỗi pi mới này nè đây mai prap của đây mà mặt mai trong tinh cứ đây thao đây thay mà tinh đây em đừng tinh nhiều thời ấy tê hay rồi chào mai mình đây lũa nhưng mà mình đây lũa nhưng mình ở đây tinh nhưng tinh đầy nhưng mặt chơi lụa đây phố khi bạn mình đây cho nào nằm bấy lụa tê nhom mình ở tinh đầy bà đường tha nhom từ lụa đây ở miền này mình tay nhom tinh thu tê mình lại thế đấy bà lại ơi nhom lụa mà hạt ta pram mơn là khi mà tinh đây bà nè khi mà tinh mà phụ ấy Việt đang tha tinh nó mà con tha vô thơ ấy ná anh ấy chẳng á nhưng tay vô thơ ấy kì chân mai trong prap phụ con tham mua được mai trong tay nhỏ vậy muối mai cho ba mai tội thuộc sân tinh ban đội srul đôi rồi luôn ăn nâng cái khiêm tình tai bờ ướt tăng với cái khiêm hiên cùng quạt chào đây nhóm thơ sát bắt na cả đôi tay nó bị đây này thơ ở khiêm lùm ba tăng tay cứ khiêm bỏ chào nhưng mắt giờ thế phu nhung cái thảo với để bà để về từ đấy nó viêm mền chỉ được bỏ khiêm vây để chia được bọc nhóm cứ viêm mau đời xua đời nghi mình bạch tinh mình bạch rồi viêm mau luôn này viêm mau xua nghi tụi bay được bó nó viêm miên đầm lấy rộp cao xanh liên cả đôi tai pe để viêm mà đó đây nhóm cứ viêm nghi xua bầm phốt tay mà bị ban từ tì anh ấy chẳng ấy chứ mà đai mai ấy có phẹp của nãy tư vô đây đừng mỏ bà gì sợ đấy con mai có thể vô đây đừng màu ban lòng tù nó ấy cứ chị đây để mai tinh chỉ mối xóa mấy rồi bỏ mài hay khi thơ ấy cái đó một đây nhưng mà chế lẹ một lẹ còi một đây thế ná nhưng mà chế lẹ nhưng chế thật trăng một đây nhưng rồi tham ai mãi trăng một đây chứ mà khai vào đây báo cái à bao nhom khai mình được pro mình nè để đi ao nhom bao nhom nhưng mà vô có thơ vào đây đi nè ôm ra cái chẳng mà nhưng mà tục chân nhưng mà bà nhưng mà vô mà cái bài luôn nhom chìm được chân á nhom lẹ nè chỉ vật nhom vì lẹ chấn nhôm cái chân ôi sơ rồi bọc nhôm le rồi nhôm này ôi sơ nhôm lối ôi sơ nhôm miên ở vậy để chia rồi bọc luôn này cứ khua có ba mươi chia rồi bọc luôn này đây mình ai để nói lui plan dương bạn tivi dương vô cái đây meta nom một meta ôi này nè meta ôi cô này dương cao mau để dương chấm bộ viên á meta ôi vào đây dương để đi ao dương vào đây dương mẹ thay dương mình che luôn hết nó che
ប៉ុន្តែយើងឆ្លោះយើងថាបងអូនអត់ពេញចិត្តកន្លែងនេះទេអូនមិនពេញចិត្តបងកុំធ្វើបងកែបានទេកន្លែងហ្នឹងឥឡូវអូនត្រូវការបែបនេះខ្ញុំអត់ចាំឲ្យប្តីទាយខ្ញុំទេខ្ញុំប្រាប់ប៉ាបងអូនចូលចិត្តកន្លែងនេះបងកុំធ្វើអីណាអញ្ចឹងណាគឺអូរាល់ថ្ងៃនេះយើងកាចដាក់ប្តីអញ្ចឹងយើងព្យាយាមបន្ថយអារឿងកាចហ្នឹងឃើញអត់បើយើងមិនកែខ្លួនយើងទៅនៅជាមួយអាណាកើតហ៎អាហ្នឹងមួយដែរឃើញទេយើងគិតអញ្ចឹងយើងត្រូវគិតអញ្ចឹងមិនថាបើខ្ញុំយកប្រុសម្នាក់ដែលជាប្តីខ្ញុំហើយខ្ញុំត្រូវឲ្យតម្លៃគាត់ខ្ញុំត្រូវស្មោះត្រង់នឹងគាត់ហើយម៉ែតែងអីក៏ដាក់ឈ្មោះពីអ្នកប្តីដែរហើយជឿថាខ្ញុំស្ដាយក្រោយព្រោះអីអ្នកដែលជាប្តីខ្ញុំបើសិនជាលេះលែងគ្នាខ្ញុំមិនឲ្យប្តីខ្ញុំចុះទៅខ្លួននេះណាប៉ុន្តែខ្ញុំយកទ្រព្យសម្បត្តិទាំងអស់មកគិតជាចំនួនលុយហើយយកឲ្យគាត់ទៅសាងជីវិតថ្មីតែបើថ្ងៃណាមួយប្តីខ្ញុំនៅមួយខ្ញុំហើយទៅគាត់ចង់បានគាត់មានស្រឡាញ់អ្នកណាទៀតឲ្យគាត់ប្រាប់ខ្ញុំមួយម៉ាត់ខ្ញុំจะចាត់ការឲ្យគាត់ឲ្យរៀបរយឲ្យគាត់ឲ្យប្តីខ្ញុំមានកិត្តិយសបំផុតមនុស្សយើងកូននៅពេលដែលយើងស្ដុកស្ដំយើងគិតបានបែបហ្នឹងយើងអត់មានគិតប្រច័ណ្ឌអាឃាតភ័យអាបាតគ្នាអត់មានទេពេលយើងជួបគ្នាគឺនិស្ស័យគឺបុណ្យបារមីពេលដែលយើងបែកគ្នាគឺជាវាសនារបស់យើងវាដល់វេលាយើងបែកគ្នាយើងអាចជួបគ្នាដល់ចាស់ងាប់ទេកូនវាចឹងណាម៉ែគិតបានប៉ុណ្ណឹងអញ្ចឹងម៉ែព្រមនឹងដោះលែងនិយាយរួមខ្ញុំនៅជាមួយប្តីរាល់ថ្ងៃនេះគឺខ្ញុំនៅបែបដូចគូបុណ្យគូបារមីមួយគ្នាអញ្ចឹងណាជួយគ្នាទៅវិញទៅមកជួយបង្ហាញផ្លូវគ្នាទៅវិញទៅមកខ្វះខាតអីណែនាំគ្នាទៅវិញទៅមកអញ្ចឹងណាតែបើឲ្យទៅអាឃាតគ្នាបែបចង់ឈ្នះចង់ចាញ់វាមានទេកន្លែងហ្នឹងដោយសារខ្ញុំជាស្រីដែលចាស់គំនិតផងហើយបើឲ្យម៉ែទៅប្រាថ្នាអូយប្តីមហាសេដ្ឋីស្អីទៀតអត់ទេអត់ចង់ឥឡូវប្តីត្រឹមតែមហាសេដ្ឋីអីខ្ញុំអត់ត្រូវការយកទេដោយសារអីខ្ញុំមានភាពជាខ្លួនឯងខ្ញុំអាចរស់នៅដោយខ្លួនឯងបានសង្ឃឹមពឹងពាក់ខ្លួនឯងបានហើយអញ្ចឹងយើងអត់ត្រូវការយកប្តីសេដ្ឋីមកធ្វើអីទេវាអញ្ចឹងណាហើយនៅខ្ទមក៏ខ្ញុំរីករាយដែរដេកខ្ទមក៏សុបាយចិត្តដែររាល់ថ្ងៃនេះវាអត់សម្ពាធពេលយើងដេកនៅខ្ទមអីអញ្ចឹងយើងមានអារម្មណ៍ថាខ្ញុំសុបាយចិត្តរីករាយឃើញទេព្រោះយើងដឹងថាខ្លួនយើងនៅឈរចំណុចណាអ្នកខ្លះវិញឲ្យដេកខ្ទមឲ្យជិះម៉ូតូដប់កើតຕົកវិបដិសេរីអត់សុបាយរីករាយទេឈឺចាប់មកតែនៅពេលចៅម៉ែកូនអត់ទេណាព្រោះម៉ែដឹងខ្លួនថាម៉ែនៅឈរចំណុចណាអញ្ចឹងម៉ែចង់ឲ្យពួកកូនខ្លាំងឡើងហ្នឹងគឺដោយសារឲ្យកូនរៀបក្បួនទេពេលដែលកូនរៀបក្បួនទេកូនចាប់ផ្ដើមឆ្លាតអត់មានណាបោកប្រាស់កូនបានទេប៉ុន្តែអ្វីដែលកូនរៀបក្បួនទេហើយកូនត្រូវធ្វើនោះក៏គឺកូនត្រូវប្រញាប់រកមុខរបរឲ្យខ្លួនឯងមុខរបរយ៉ាងពិតប្រាកដមួយនៅផ្ទះបានមើលកូនបានយើងមើលថែប្តីមើលថែទ្រព្យសម្បត្តិក្នុងផ្ទះយើងបានហើយយើងបានលុយទៀតពីផ្ទះហ្នឹងអាហ្នឹងគឺយើងធ្វើយើងអត់ខ້ອຍប៉ុន្តែបើយើងមានខអាងខ្ញុំឈឺយ៉ាងនេះខ្ញុំឈឺយ៉ាងនោះយើងអត់ក្រមកជីវិតយូរចាំឱកាសចង្វាក់បើយូរអត់ព្រមអនុញ្ញាតឲ្យខ្លួនឯងធ្វើហ្នឹងក្បួនទេវតាមកពីណាទៀតក៏ជួយយើងអត់បានដែរព្រោះអីយើងតួខ្លួនយើងវាស្អុយឲ្យលួយយើងគឺជាគេហៅថាគឺអារឹសកែវាស្អុយលួយបាត់ហើយអត់មានគ្រូបាអាចារ្យណាបង្រៀនយើងបានទេអញ្ចឹងយើងជាស្រីហ្នឹងយើងគុំគិតថាអូអញត្រូវមានតែអញត្រូវតែខ្លួនឲ្យស្អាតដើម្បីបានប្រុសមកចិញ្ចឹមអញកូនអើយកូនឯងគិតចឹងកូនឯងខុសធ្ងន់ណាស់ហ្នឹងអត់យើងតែងខ្លួនយើងត្រូវហើយប៉ុន្តែសង្ឃឹមប្រុសមកចិញ្ចឹមកូនណាម៉ែប្រាប់កូនមហាសេដ្ឋីប្តីទិញឡានឲ្យកូនយ៉ាងច្រើនបាន5គ្រឿងតែបើកូនធ្វើខ្លួនឯងណាកូនអាចទិញ10គ្រឿង20គ្រឿងក៏បានដែរស្រេចតែអំពើចិត្តយើងយល់អត់ពេលដែលមនុស្សប្រុសដែលគាត់អាចទិញឡានឲ្យកូនឯងបាន5គ្រឿងបានគាត់មិនមែនមានតែកូនឯងម្នាក់ទេដឹងទេអញ្ចឹងគេអត់មានចិត្តស្មោះមួយយើងគេដល់វេលាហ្នឹងគឺគេមិនមានតែយើងទេយើងមិនដឹងទីម៉ានអត់ដឹងដែរតែនៅពេលដែលយើងធ្វើខ្លួនឯងបានគ្រប់យ៉ាងទាំងអស់ប្តីយើងនឹងមោទនភាពដោយសារយើងគាត់នឹងត្រង់មួយយើងពេលដែលយើងមានលុយដោយខ្លួនឯងយើងក៏ក្តៅហើយយើងអត់បារម្ភណាប្តីឯងក្បត់អញយើងអត់ចឹងចុះពីលើឡានទៅយើងដើរពោពេញទៅដោយភាពជឿជាក់ហើយកសែភ្នែកប្តីយើងអត់មើលអ្នកណាទេមើលតែយើងបារម្ភពីយើងទេព្រោះយើងវាជាស្រីអស្ចារ្យនៅឈរចំពោះមកគាត់ដែលជារបស់កម្រមានតែមួយគ្មានពីរលើចក្រវាឡមួយនេះ
វាអស់ចាអញ្ចឹងសួរថាមនុស្សប្រុសល្ងងណាស់ហើយទៅយកមនុស្សស្រីមិនដឹងកមិនដឹងខនៅពេលដែលគេរត់ចោលក្បាលយើងដោយសារយើងអីហ្នឹងដោយសារយើងអត់កំណើតអាយើងនឹងអត់កំណើតហើយមិនគ្រប់ទេមាត់សម្ដីជេរគេប្រមាថគេអាហ្នឹងមួយចឹងគឺនិយាយចេញមកគឺឲ្យម្លៃគេធ្វើដូចឯងនឹងអស់ចាធ្វើនិយាយអាក្រក់ស្ដាប់ធ្វើដូចក្រិតដូចស្រោបមាសចឹងអាហ្នឹងមួយអញ្ចឹងគុំគេរត់ចោលក្បាលកូន5កូន6គេរត់ចោលក្បាលចាំមើលណាម៉ែនិយាយមួយម៉ាត់ចឹងម៉ែចង់បង្រៀនពួកកូនមិនមែនត្រឹមហុងស៊ុយទេកូនបង្រៀនការប្រើជីវិតគ្រប់យ៉ាងទាំងអស់ឲ្យពួកកូនបានស្ដាប់បានយល់ហើយចំណុចអាក្រក់ភាពថោកទាបរបស់យើងនៅកន្លែងណាយើងកែមនុស្សយើងមិនកើតមកថ្លៃថ្នូរទាំងអស់ទេណាអញ្ចឹងយើងដឹងហើយយើងកែខៃខ្លួនយើងឲ្យបានមានតម្លៃទៅកែដឹងកន្លែងណាមិនល្អយើងចាប់ដើមកែឲ្យរៀបរយហើយម៉ែនៅតែប្រាប់ពួកកូនដដែលថាឲ្យពួកកូនខ្លាំងខំរស់ស៊ីអត់ខំខអាងថាអូយខ្ញុំឈឺខ្ញុំធ្វើអត់កើតទេខ្ញុំចេះខ្ញុំចុះគួយរំខានអាមនុស្សចឹងកូនម៉ែនិយាយមួយម៉ែមិននិយាយជាមួយម៉ែនិយាយជាមួយម៉ែនិយាយម៉ាត់យូទៅរស់ស៊ីមិនឲ្យលុយខ្ញុំណាខ្ញុំគ្រាន់តែប្រាប់ថាអ្នកឯងរស់ស៊ីអានេះអ្នកឯងមានហើយអ្នកចង់រមឲ្យទៅគឺបានលុយខ្លួនឯងទេមិនមែនបានលុយចៅម៉ែទេតែខ្ញុំចង់ឲ្យឃើញសិស្សរបស់ខ្ញុំខ្លាំងខ្ញុំនឹងវាមនុស្សជឿឆ្អាគេតិចទេព្រោះគេជាសិស្សខ្ញុំជឿឆ្អាគេតែខ្ញុំនិយាយម្ដងហើយអត់ស្ដាប់ទេនៅតែខអាងគ្រប់សារផាត់ខអាងចេះម៉ែខ្ញុំអត់លុយយ៉ាងនោះម៉ែខ្ញុំអត់លុយយ៉ាងនោះម៉ែខ្ញុំអត់លុយយ៉ាងនេះអាហ្នឹងម៉ែអត់ទេម៉ែសុំម៉ែខ្ញុំអត់លុយណាខ្ញុំវេទនាណាយ៉ាងនេះយ៉ាងនោះអត់គិតខំរកស៊ីទេអញ្ចឹងខ្លួនឯងថយឲ្យឆ្ងាយគិតសិនណាចាំបីខ្លួនឯងថាម៉ែរងថ្ងៃខ្ញុំអត់មានលុយតែខ្ញុំចង់រកស៊ីតែខ្ញុំគួរធ្វើបែបណាចាំលើកទូរស័ព្ទតាក់ទងមកស្រីម្នាក់នេះមកគ្រូនេះគ្រូនេះមិនមែនត្រឹមហុងស៊ុយទេគ្រូនេះឲ្យកូនប្រើជីវិតយ៉ាងពិតប្រាកដយ៉ាងស្រស់ស្អាតកុំឲ្យគេមើលថោកយើងពេលយើងអត់មុខរបររកស៊ីទេកូនយើងធ្វើតែការមួយខែបានប្រហែល500យូស៊ីគ្រាន់ដែរមួយខែ500កាលណាយូទិញបានម៉ូតូមួយកាលណាយូទិញបានឡានមួយយូគិតប៉ុណ្ណឹងបើយូគិតថាអូយខ្ញុំរងថ្ងៃខ្ញុំមិនចង់បានអីម៉ែបានមួយរស់ទៅធ្វើការមួយខែយូបាន500យូអត់បាននៅផ្ទះឲ្យកូនយូអត់បានមើលកូនប្រុសស្រីណាហ្នឹងអត់តែបើកូនលក់ដូរមួយថ្ងៃបាន$10-20កូនបាននៅផ្ទះមើលថែកូនប្រុសស្រីឮសំឡេងពួកគេយំអ្នកខ្លះមានវាសនាបានចិញ្ចឹមកូនប្រុសស្រីហើយមានវាសនាបានស្ដាប់សំឡេងកូនយំសំឡេងកូនសើចសំឡេងកូនវាយគ្នាដដើមគ្នាសើចក្អាកក្អាយក្នុងផ្ទះគឺគាត់ថាគាត់អត់សំណាងសម្រាប់ខ្ញុំវិញខ្ញុំចង់មានឱកាសហ្នឹងណាខ្ញុំធ្វើបុណ្យបំពេញកុសលខ្ញុំអធិដ្ឋានចិត្តថាសូមឲ្យខ្ញុំមានវាសនាបានចិញ្ចឹមកូនប្រុសស្រីបានបិទលាវអាវនាំកូនប្រុសស្រីខ្ញុំទៅរៀនចង់ឮសំឡេងកូនខ្ញុំវាយគ្នាប្រកែកគ្នាសើចក្អាកក្អាយក្នុងផ្ទះខ្ញុំសុំតែប៉ុណ្ណឹងខ្ញុំអត់សុំអីទេតែអ្នកខ្លះវិញកូនដ៏ល្អអត់មើលអត់ថែទេមិនដឹងពួកគេគិតអីអាហ្នឹងណាអាហ្នឹងក៏ជាចំណែកមួយដែលម៉ែចង់ចែករំលែកនៅអ្វីដែលម៉ែបានឃើញអញ្ចឹងអ្នកនរគ្នាមនុស្សស្រីចង់មានមើលថែកូនប្រុសស្រីឲ្យល្អហើយគិតមុនគេមិនមែនគិតយើងគិតកូនដេកមើលមកកូនអញធ្វើមិនដើម្បីបានលុយឲ្យកូនអញរៀនខ្ពង់ខ្ពស់អញធ្វើមិនដើម្បីកូនអញបានស្លៀកពាក់ល្អអញធ្វើមិនបានឲ្យកូនអញស៊ីឆ្ងាញ់ដេកស្រួលអញធ្វើមិនថ្ងៃសៅរ៍អាទិត្យកូនអញអត់ទៅរៀនហ្នឹងមកហូបពេញតុឲ្យកូនអញរកវិធីធ្វើមិនប្តីគេអាចគិតបានដូចយើងតែយើងជាម្ដាយយើងត្រូវគិតកន្លែងហ្នឹងណានៅពេលដែលយើងគិតបានកន្លែងហ្នឹងទេវតាមិនឲ្យយើងងាប់ឡើយព្រោះភាពជាម្ដាយក្តីស្រឡាញ់ដែលមាតាស្រឡាញ់បុត្រគឺរំជួយឋានទាំង3ពេលទៅសុំពរទេវតាអត់សុំអីទាំងអស់អត់ធុកសុំឲ្យខ្ញុំលក់ដូរដាច់រាល់ថ្ងៃបានលុយចិញ្ចឹមកូនប្រុសស្រីរបស់ខ្ញុំសុំប៉ុណ្ណឹងបានណាអ្នកនរគ្នានឹងដឹងសខ្មៅតែបើអ្នកនរគ្នាមិនដឹងគិតស្អីទេភាពជោគជ័យនៅឆ្ងាយណាស់ដូចយើងមែនអ្នកនរគ្នាគិតបានភ្លាមភាពជោគជ័យនៅចំពោះមុខអាហ្នឹងវាប៉ុណ្ណឹងណាការរៀបក្បួនជាអង្គប្រកបដែលឲ្យអ្នកគ្នាកាត់បន្ថយចំនួនហ្នឹងអត់ម៉ែជួយបានប៉ុណ្ណឹងអញ្ចឹងម៉ែសុំលាទាំងអស់គ្នាហើយសូមឲ្យទាំងអស់គ្នា
ធ្វើតាមបានធ្វើតាមណាធ្វើតាមមិនបានបោះចោលចោះហើយតាមដានเพจម៉ែបើពេញចិត្តតាមដានបើមិនពេញចិត្តទេក៏មិនបាច់តាមដានទេព្រោះម៉ែនឹងសំដីមាត់ឆៅតិចហើយអានឹងប៉ុន្តែនៅពេលដែលម៉ែនិយាយអ្វីមួយម៉ែតែងតែចង់ឲ្យសិស្សទាំងអស់គ្នាចេះគិតចេះពិចារណាលក់ដូរកុំឲ្យតែហត់ទៅកូនឲ្យបានលុយសល់ដែរเนาะដោយក្តីស្រឡាញ់បំណងល្អពីចៅម៉ែបាយបាយ